យាស្ដាប់ព្រះធម៌ទេសនាគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់លោកយាយលោកតាទាំងអស់សាធុសម្រាប់សម័យថ្ងៃតាចិត្ត800ខែពិសាឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី26ខែឧសភាឆ្នាំ2019ក្នុងមហាវរកាសតតុងរដងអាសនិបាតពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកមហាវិសាខបូជាហើយនឹងសូត្រព្រះត្រៃបិដកនៅនីវត្តមុនីសុតារាមក្នុងរដ្ឋមីនីសូតាសហរដ្ឋអាមេរិកនេះក្រោមបរិយាកាសដ៏រីករាយស្រស់ថ្លាប្រកបទៅដោយបុណ្យកុសលមកដល់ទីបញ្ចប់នៃការសូត្រព្រះត្រៃបិដកក្នុងកម្មវិធីប៉ុណ្ណេះក៏តម្រូវដល់អង្គធម្មកតិកាចារ្យរហូតដល់ទៅ7ព្រះអង្គដែលនឹងត្រូវមានជារយៈអ្នកងារជាអ្នកសម្ដែងព្រះពួរនៃការសម្ដែងព្រះធម៌ក្នុងថ្ងៃនេះទាំងតែប្រកាសប្រាប់ញាតិញោមជាពុទ្ធបរិស័ទហើយគឺមិនឆ្ងាយអំពីអ្វីដែលប្រកាសណាព្រះគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមជាពុទ្ធបរិស័ទបានសូត្រទាំងអស់គ្នាទើបតែបញ្ចប់ទៅថ្មីថ្មីនេះទេហើយក៏មិនយូរដែរមកគិតថាប្រសងអ្នកសំដែងក៏មិនយូរដែរព្រោះលោកអង្គុយមួយថ្ងៃពេញដូចញាតិញោមដែរសង្ឃឹមថាអញ្ចឹងចុះនៅក្នុងឱកាសនេះខ្ញុំបកណ្ណាអាត្មាភាពនឹងដូចជាឡើងមកអង្គុយលើគ្រែខ្ពស់ជាងគេបន្តិចហើយនៅកណ្ដាលគេទៀតនៅក្នុងពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកជើងប្រតិរៈភិកច្រើនសុខតែមានវសាច្រើននិងមានបីចាស់ចាស់វសាលោកយ៉ាងតិចក៏30ទៅ40វសាឯខ្ញុំកណាអាត្មាភាពក្មេងថាមិនក្មេងជាងគេទេប៉ុន្តែក្នុងចំណោមក្រុមការងារគឺខ្ញុំកណាអាត្មាភាពក្មេងជាងគេនៅក្នុងពុទ្ធិកសមាគមប្រសងខ្មែរដូច្នេះអង្គធម្មកថាពីព្រះជាណាចក្រកម្ពុជាយើងបើតលេខមើលទៅទាំង6អង្គហ្នឹងមានតែលោកគ្រូខាងស្ដាំឯងរៀងវិញចំណាក់ជាអាត្មាបន្តិចបើក្រៅពីនឹងសកលគ្នាសបាគ្នាឯពួកក៏មិនច្រើនជាងគ្នាដែរព្រោះតែលោកល្បីខ្មាស់អត់ល្បីប៉ុណ្ណឹងណាដោយព្រះអង្គចាំជនព្រះអង្គកថាស្រុកខ្មែរឯងស្គាល់គ្នាទាំងពីទូទូជនណេដូចគ្នាមកពួក21 22ឆ្នាំដូចគ្នាហើយមកចូល22ឆ្នាំមួយថ្ងៃនេះសំឡេងគម្រប់ខួបឯព្រះអង្គអាចសៀងហៃក៏ស្គាល់គ្នាតាំងពីកំឡោះមកដែរយ៉ាងនឹងចង់ជ្រុលໄວឯង
យព្រះអង្គហេតុអីក៏បានស្គាល់គ្នានៅលើទឹកដីនៃប្រទេសភូមានិងប្រទេសឥណ្ឌាអង្គជន់មកមេត្តានៅខាងក្រោយក៏ស្គាល់ឈ្មោះបាក់សំឡេងទៅតាមទេសាគ្រូសិក្សានៅវត្តនិក្រូទវ័នគឺតឹងហើយព្រះអង្គពីអង្គផងប្របីគ្រូសានតិរេគ្រូផងតក្តីធ្លាប់តែឃើញតាម Facebook ដល់ឡើងមកឃើញផ្ទាល់ហើយបុគ្គលធោះឲ្យទេទៀតដល់មានធោះអីបុគ្គលឲ្យទេតែអានសិក្ខាទេថ្ងៃហ្នឹងបើហ៊ានឡើងមកហ្នឹងអញ្ចឹងប្រសិនបាក់ចំប្រកាសណាស្មារតីចាត់ចែងនៅការសំដែងនៅប្រព័ន្ធទេសនានេះទៅមានការលើលោកខ្វះខាតអីយ៉ាងណាឬមិនក៏អធិស្ស្រ័យរបស់កណ្ណាគុំចាស់តែឯយ៉ាងណាគុំនោះក៏សូមខន្តីអធិស្ស្រ័យអភ័យទោសដោយពុទ្ធិកសមាគមប្រសង់បានឲ្យខ្ញុំកណ្ណាហ្នឹងមកទទួលភារៈតូចមួយនឹងទៀតតាមបើទៅត្រូវឡើងក្រែទេព្រោះ3ថ្ងៃហើយខន្តីទៀតញាតិញោមក៏ដែរទីគុណមួយហ្នឹងមិនក៏លោកមិនកាន់តែមានក្រុមម្នាក់ឯងចូលលោកក្នុងសមាគមទាំងអស់ហ្នឹងអត់មានទេតែមានសត្វលោកពូកែលោកព្រៀនសូនបានចេះដឹងច្រើនប៉ុន្តែមានជំនាញផ្សេងៗគ្នាហើយបឋមកថាសុខខ្មែរសត្វលបីលបីមានវ័យនៅតិចតិចដូច្នេះបានពុទ្ធិកសមាគមប្រសងយើងអំបាច់ចាំប្រទេសចាស់ចាស់មកទេទេឲ្យកូននេនទុំមួយទៅទេជាមួយបានហើយប៉ុន្តែមិនមែនថានេថាមើងងាយព្រះអង្គទាំងអស់ទេអាចតែទួចោលផ្លៃគ្នាបានតាមធម្មតាអញ្ចឹងដើម្បីញ៉ាំងនៅធម្មទេសនានេះទៅបានមិនមានខាងកណិកនាមជាព្រះអរហន្តអីទេហើយទេសនាធម្មទេសនាក្រែ7ជាតិញោមក៏ធ្លាប់ស្ដាប់ហើយច្រើនដែរហើយមិនបាច់និយាយពីប្រវត្តិអីទៀតបើប្រវត្តិជាតិញោមតាមដានបត្រៃវិរៈនោះដឹងហើយប៉ុន្តែមិនដឹងចាំណាដល់ទេមានប្រសូតយ៉ាងច្រើនមាននិយាយអំពីព្រះរហន្ត7អង្គ6អង្គ7អង្គលោកជួបជុំគ្នាសន្ទនាធម៌គ្នាដូចជានៅក្នុងណែចូលកោសង្កេសាលសូត្រនៅក្នុងមជ្ឈមនិកាយអីពិតខ្មែរខ្មែរលេខ22ហ្នឹងមានសំដែងហើយប៉ុននៅក្នុងឱកាសពេលនេះគឺយើងនឹងសំដែងនៅព្រះធម៌ទៅលើបត្រៃវិដកដំបូងនេះតែម្ដងអញ្ចឹងពមៀនការខណ្ឌកោះឆ្កងយ៉ាងណាសូមខន្តីអធិស្ឋៃហើយសូមប្រគេនពរនិងចម្រើនពរនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធិសសនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធិសសនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធិសសខ្ញុំព្រះអង្គសូមអភិវន្ទបន្ទន់កាយក្រាបថ្វាយបង្គំចំពោះព្រះដ៏មានព្រះពីអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះព្រមទាំងព្រះគួរនិងព្រះអរិយសង្ឃដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំចំពោះព្រះគ្រូបណ្ឌិតហុកសុវណ្ណព្រះមហាថេរកែវហុងព្រះប្រធាននៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរនិងប្រជាធិការវត្តមុនីសុតារាមព្រះអធិមុនីមង្សាងព្រះអនុប្រធានទី1ព្រះបញ្ញាប្រតិបោបាទសុផលអនុប្រធានទី2ព្រះពុទ្ធញ្ញាណោហេងស៊ីថង
ព្រមទាំងគណៈកម្មការនៃពុទ្ធិកសមាគមប្រសង់គ្រប់ផ្នែកទាំងអស់សូមនមស្ការព្រះធរានុធេរៈគ្រប់ព្រះអង្គដែលជាសមាជិកនិងប្រសង់ដែលបាននិមន្តមកគ្រប់ទិសទីទាំង8នៅនីតិដីនៃសហរដ្ឋអាមេរិកនេះក្តីមកអំពីដែនដីកាណាដាកម្ពុជាក្រៅនិងកម្ពុជាក្តីសូមចម្រើនពរញោមញាតិពុទ្ធបរិស័ទបងប្អូនកូនក្មួយប្រុសស្រីទាំងអស់នៅក្នុងឱកាសពេលនេះជាឱកាសដ៏មហាប្រសើរជាទីបញ្ចប់នៃវណ្ណទាំង3ថ្ងៃរបស់យើងញាតិញោមទើបតែសូត្រហើយក្តៅក្តៅតែទើបតែបញ្ចប់មិនទាន់បាត់ផាត់ទាំងអស់គ្នាអាត្មាក៏ស្អកកដែរមុនដំបូងថាមិនកាន់សូត្រទេប៉ុន្តែដល់សូត្រទៅអមគ្នាដោយវិរុទ្ធក៏កាន់ក្បាលមីក្រូគេដែរទៅណាឥឡូវនេះមកដល់ការសម្ដែងព្រះធម៌មិនអត្ថាធិប្បាយច្រើនទេព្រះត្រៃបិដកញាតិញោមស្គាល់ពាក្យត្រៃបិដកណាព្រះត្រៃបិដកត្រៃហ្នឹងប្រែថា3មិនចឹងណោះទេបេតកៈជាភាសាបាលីត្រៃបិដកជាភាសាសំស្ក្រឹតដែលរតនៈត្រៃអញ្ចឹងឬក៏ត្រៃរតត្រៃរតយើងទៅសេត្រៃនិងរតគឺបាននេះថាកែវ3ប៉ុន្តែបើសេរតត្រៃត្រូវទៅសេសញ្ញោពីក្រៅសញ្ញោពីមុខណារតនៈត្រៃតជំរោសញ្ញោសញ្ញាហេតុអីបានទៅសេអញ្ចឹងថាមកអំពីគេប្រើតិរតនៈនិងរតនតិយៈតតិរតនៈត្រូវសេត្រៃខាងដើមត្រដាក់ស្អីអានឹងបានត្រៃរតឯរតនៈត្រៃហើយឯបានគេសេយោតនគិតមកពីរតនៈតយៈផ្លាក់ជាងតនទៅជាជាងរទៅវិញរតនៈត្រៃណាជាមួយនឹងសញ្ញោគសញ្ញាទៅអាហ្នឹងឲ្យយត់ញោមស្គាល់ពាក្យអញ្ចឹងណាតែថាប្រជុំ3រតនៈតយៈនិងរតនៈត្រៃហ្នឹងប្រជុំ3នៃត្រៃរតឬក៏បេតកតយៈប្រជុំ3នៃព្រះត្រៃបៃតងគម្ពីរព្រះពុទ្ធសាសនាបាននិយាយថាយោនិរុត្តង អ្នកសក្ខយៈសក្កហន្តោបេតកតយំបតេបតេវិកង្ខយៈវនេអន្តកជោយថាបុគ្គលណានិមួយមិនរៀនភាសាបាលីហើយទៅសិក្សាប្រជុំ3នៃប្រត្រៃបៃដករតបេតកតយំណាទៅសិក្សាប្រត្រៃបៃដកបុគ្គលទាំងឡាយនោះនឹងសង្ស័យមិនច្បាស់លាស់គ្រប់គ្រប់បាត់ប្រៀបដូចជាដំរីខ្វាក់ដើរទៅក្នុងព្រៃនឹងគឺលោកសំដែងមកអញ្ចឹងគឺដើម្បីឲ្យពុទ្ធបរិស័ទនឹងរៀនបត្រៃវិដកមើលភាសាបាលីបន្តិចបន្តិចដើម្បីឲ្យច្បាស់នៅក្នុងពាក្យព្រោះការបកប្រែជាភាសានីមួយនីមួយជួនកាលមិនអស់សេចក្តីទេដូចជាពាក្យថាសេចក្តីຕົកមួយម៉ាត់អញ្ចឹងຕົកខាងមួយម៉ាត់អញ្ចឹងគឺមិនងាយនឹងបញ្យល់ថាຕົកខាក់នឹងនៅក្នុងភាសានីមួយនីមួយទៅជាអ្វីនោះទេមិនច្បាស់ទេតែក្នុងភាសាអង់គ្លេសគេបកប្រែមកថាឌូខាងនឹងគ្រាន់តែជា suffering and satisfactory ណាស់ឬក៏អីអញ្ចឹងទៅវាអត់មានន័យឲ្យជ្រៅទេអញ្ចឹងគឺអ្នកបកប្រែដូចជាលោក Ree David អ្នកស្រី Ree David ដែលបកប្រែបត្រៃពី10ក្តីហ្នឹងគឺគាត់រក្សាទុកនៅពាក្យហ្នឹងដដែលទុក្ខដោមនស្សតែសេចក្តីទុកមិនតោបរោះហ្នឹងគឺគាត់ប្រែអញ្ចឹងដើម្បីឲ្យបញ្យលពាក្យនីមួយនីមួយអញ្ចឹងគឺលើគាថានេះមកដើម្បីបញ្ជាក់ថាបេតកតយៈគឺបៃតងត្រៃឬក៏បត្រៃបៃតងនេះឯងអញ្ចឹងថ្ងៃនេះពុទ្ធិកសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកសហការជាមួយវត្តមូនីសុតារាមបានសូត្របត្រៃបៃតងដែលយើងដកស្រង់អំពីវិន័យព្រះវិន័យព្រះសូត្រនិងព្រះអភិធម្មដោយដែលញាតិញោមបានសូត្រមកហើយអញ្ចឹងចាប់ផ្ដើមសំណួរទី1តកតងទៅនឹងគម្ពីរព្រះវិន័យ
តែយើងសូនបាញ់មិញហ្នឹងឃើញថាចាប់ពីបិដកបើយើងយកពីបត្រៃបិដកយើងមាន110ក្បាលវិន័យ13ក្បាលយើងយកភាគទី1ពីទំព័រទី1ដល់ទីទំព័រទី30ណា30ទំព័រនៅក្នុងបិដកលេខ1ហ្នឹង33បង3ដល់ទំព័រ33រឿងរបស់វីរញ្ញជព្រាមយើងសិក្សាវិញហ្នឹងឃើញព្រាមគាត់លើអំពីកតគុណរបស់ពុទ្ធឥតិពេសោភគវិរហង្ថាពុទ្ធនឹងឆ្ងាយចាក់សឹកសឹកសឹកសត្រូវអីមានវិជានឹងចរណៈបរិបោដល់ពេលគាត់ទៅជួបទៅស្រាប់តែអីមិនបានព្រះអង្គនឹងមិនគោរពចាស់ទុំអញ្ចឹងណាអញ្ចឹងព្រះអង្គសម្ដែងពីពុទ្ធគុណខ្ញុំកណាសូមលើកអំពីពុទ្ធគុណកន្លែងហ្នឹងចង់ឲ្យព្រះគ្រូសានភិរេតជាធម្មកថាដល់ល្បីជាអាយដលរបស់ញាតិញោមច្រើនគ្នាហ្នឹងធ្វើសេចក្តីរំគាយធ្វើការរំគាយសេចក្តីអំពីពុទ្ធគុណហេតុដូចម្តេចបានព្រះដំណាមប្រភពព្រះអង្គបរិបូរដោយគុណនឹងហើយមិនគួរថ្វាយបង្គំអ្នកដតីនោះតែធ្វើឲ្យវេរញ្ញជាព្រាមហ្នឹងមានសេចក្តីមិនសុខចិត្តនៅក្នុងរឿងហ្នឹងគណៈសូមរដ្ឋនេតនីនិមន្ត10នាទីសូមអនុមោទនីនិមេពុទ្ធំតិលោកកកញ្ញយៈសក្កិរបារកុងភវេភវេករੰធម្មង្កណញ្ចគុណេសាករੰសូមក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំព្រះបណ្ឌិតព្រះរាជាគណៈព្រះប្រធានព្រះអនុប្រធានព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមចម្រើនពរដល់ញោមញាតិទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីនេះថ្ងៃនេះពេលវេលាព្រឹកព្រៀងស្វាងព្រះសូរិយាត្រៃបីដកព្រះវិន័យមេមុនគេដែលយើងបានឮថាវេរញ្ញកម្មនោះយើងបានសូត្រចប់ហើយប៉ុន្តែសូត្ររោទៅមុខมันបានឈប់គិតឈប់ពិចារណានិងសិក្សាឲ្យល្អិតល្អន់ទេគឺប្រញាប់ចប់តទៅមុខអញ្ចឹងអ្នកខ្លះក៏មើលហើយយល់ទៅហើយបើសិនជាមិនទាន់យល់ព្រះសង្ឃបញ្ជាក់បន្ថែមទៀតក្នុងសម័យកាលនោះឯងបញ្ជាក់អញ្ចេះថាពីព្រឹកយើងសំដែងទៅតាមបទតតាមឃ្លាឃ្លោងប៉ុន្តែពេលនេះសង្យោគមតិអត់យកតាមឃ្លាចាស់ទេញោមញាតពុទ្ធបរិស័ទទាំងឡាយព្រះសម្មាសម្ពុទ្ធមានគុណដ៏ធំធេងដ៏ខ្ពង់ខ្ពស់ដែលយើងគ្រប់គ្នាមុននឹងធ្វើអីក៏លើកដៃប្រណម្យសំពះយ៉ាងហោចណាស់ចាប់អ្នកមោតសៈមុនគេរហូតហើយក៏ឥតិពេសោពេលនេះព្រះអង្គក៏បានយាងនិមន្តមកកាន់ដែនដីមួយក្បែរដើមស្ដៅក្បែរស្រុករបស់ពួកព្រាហ្មណ៍នៅក្នុងស្រុកគេហៅថាវេរញ្ជានឹងឯងពួកព្រាហ្មណ៍ទាំងនោះក៏មិនជាជ្រះថ្លានឹងគុណប្រពុតនេះឡើយពួកព្រាហ្មណ៍ទាំងនោះក៏ធ្លាប់ដឹងធ្លាប់ឮដែរក៏បាននិយាយគ្នាថាណែគ្នាយើងព្រះពុទ្ធនឹងល្បីថាពួកសក្តិជាមួយនោះ
ចូលមកបួសហើយបានត្រាស់ដឹងមានចំណេះចេះដឹងខ្ពង់ខ្ពស់ណាស់ហើយគេទាំងឡាយហ្នឹងគេតែងតែគោរពបូជាលោកដោយពាក្យដូចយើងតែងសូត្រថាគិតិពិសោភិកវិអរហង្គនោះគឺគុណប្រពុតទាំង10ថាអរហង្គនឹងវាឆ្ងាយពីសត្រូវឆ្ងាយពីកិលេសសម្មាសម្ពុទ្ធោនឹងលោកត្រាស់ដឹងខ្ទេចខ្ទីអស់ហើយវិជាចរណសម្បន្នោនឹងលោកបរិបូរដោយចំណេះវិជានឹងចរណៈហាសុគតោនឹងលោកមានដំណើរល្អទៅកាន់ទីផុតទុក្ខគឺព្រះនិព្វានលោកកវិទូនឹងលោកប្រកែជ្រាបដល់ត្រៃលោកទាំងអស់ហើយអនុត្តរោនឹងលោកប្រសើរជាងគេឯងទាំងអស់ដោយសីលគុណជាដើមហ្នឹងបរិសត្យាមសារថិនឹងលោកទូលមានណាមាននិស័យនឹងឲ្យបានដឹងបានយល់នឹងរួចចាក់ទុកសទ្ធាទេវៈមនុស្សសានឹងល្បីថាលោកនឹងជាគ្រូរបស់មនុស្សរបស់ទេវតាពុទ្ធោនឹងលោកត្រាស់ដឹងនៅអរិយសច្ចធម៌ទាំងអស់ហើយធគវានឹងគឺថាលោកឈប់ត្រឡប់មកកើតទៀតហើយសោអ៊ីម៉ាំងលោកកាំងសទេវកាំងសមារកាំងសប្រមកាំងសសមណៈព្រាហ្មណយាបជាយៈសទេវៈមនុស្សាយៈអនុត្តរង្គសម្មាសម្ពោធិងញោមញាតពុទ្ធបរិស័ទបានលើថាលោកនឹងបានត្រាស់ដឹងធម៌ហើយសំដែងយល់ដឹងជាច្បាស់ព្រហ្មលោកទេវលោកមេរលោកអីទាំងអស់ប្រកាសនៅព្រហ្មចរិយធម៌ដល់បរិស័ទដោយអត់នឹងខ្ចញ្ញនៈមច្ឆេកល្យាណังបរិយោសានកល្យាណังសត្វខੰងសច្ចខ្ចញ្ញនังកេវលៈប្រេពន្នังប្រេសុទ្ធខੰងប្រមចរិយังបកាសេតិសាទុខោបណៈតថារូបានังអរហតังទេសនังហោតេពួកព្រាហ្មណ៍នឹងក៏គិតគ្នាឃើញដូច្នេះអញ្ចឹងទៅចង់ដឹងច្បាស់ក៏ចូលទៅព្រាហ្មណ៍នោះចូលទៅថ្វាយអង្គមរយៈជាមួយព្រះអង្គដល់លចប់ទៅក៏បានលើកពាក្យឡើងសួរទៅព្រះសម្មាសម្ពុទ្ធតាមទំនងដែលខ្លួនធ្លាប់ដឹងមកហ្នឹងថាសតាំងមេតាំងណាសតាំងមេតាំងធ្លាប់ឮមកអញ្ចឹងសតាំងមេតាំងអ្នកគោតមៈអ្នកសមណៈគោតមោព្រាហ្មណេថាមហលកេអថកតេវៈយោអនុបតេដូច្នេះជាដើមឮថាព្រះសមណៈគោដមហ្នឹងអត់ស្ពះអត់គោរពអត់ក្រោកទទួលពួកព្រាហ្មណ៍ដែលមានអាយុចាស់កើតមកយូរហើយអីហ្នឹងសំបីតែរយៈតហើយឲ្យឡើងកាន់អាសនៈហ្នឹងក៏អត់ដែរអញ្ចឹងខ្ញុំព្រះអង្គបានឮមកអញ្ចឹងបបិទ្ធប្រកោដំដោយចម្រើនការដែលមិនគោរពការដែលមិនស្ពះឬក៏មិនក្រោកទទួលក្រោកចាស់អាសនៈចំពោះព្រាហ្មណ៍ដែលមានវ័យចាស់អាយុចាស់ដែលរស់នៅទីនេះយូរហើយហើយដែលមានអាយុកន្លងឈានចូលណែបច្ចឹមអវ័យហើយនឹងដូចជាការមិនសមគួរឡើយអញ្ចឹងព្រះពុទ្ធក៏ត្រង់ឆ្លើយតបមកព្រះអង្គក៏ឆ្លើយតបមកថានាហង្ព្រាហ្មណៈបស្សាមិសតេវលោកេសប្រមកេលោកេថានៅក្នុងមនាលព្រាហ្មនៅក្នុងលោកយើងនេះព្រមទាំងព្រហ្មលោកមេរលោក
ពពួកព្រាមពពួកសាមណៈឬក៏ពពួកមនុស្សដែលវិសេសមនុស្សជាសមិទ្ធិទេពអីទាំងអស់តថាគតរកមើលអ្នកណាដែលថាឲ្យតថាគតល្មមនឹងគ្រប់គ្រាន់ថ្វាយបង្គំគឺគ្មានទេឲ្យតថាគតសព្វះគឺងើបឈរក្រោបទទួលគឺគ្មានទេបើសិនជាតថាគតងើបឈប់ក្រោបឈរទទួលថ្វាយបង្គំគឺថាក្បាលនៅនោះនឹងដាច់ពីកគ្រាន់តែប៉ុណ្ណឹងព្រាមនឹងឯងពោលពាក្យបញ្ជោះបសោពាក្យត្រឡោះបោះពាក្យចំអកលកលើយដាក់ព្រះអង្គចំនួន8ចំណុចទី1ថាព្រះអង្គនឹងជាមនុស្សសោះក៏ប្រោះគ្មានរសជាតិទេទី2ថាព្រះអង្គនឹងជាមនុស្សគ្មានអីបរិភោគទេទី3ថាព្រះអង្គនឹងគឺជាមនុស្សខ្វាត់កិច្ចការងារដែលគេត្រូវធ្វើថាកុំឲ្យធ្វើទី4ថាព្រះអង្គនឹងជាមនុស្សប្រើពាក្យកាត់សេចក្តីផ្ដាច់ផ្ដាំទី5ថាព្រះអង្គនឹងជាមនុស្សធ្វើមរាមទី6ថាព្រះអង្គនឹងគឺជាមនុស្សបំផ្លាញទី7ថាជាមនុស្សព្រះអង្គនឹងជាមនុស្សដុតកម្ដៅទី8ថាព្រះអង្គនឹងជាមនុស្សអត់កំណើតមនុស្សដែលមិនជ្រះថ្លាសម្លឹងគុណប្រពន្ធអត់តាន់ឃើញទេហើយញោមចាំមើលព្រះអង្គចាប់ផ្ដើមពិចារណានៅពេលហ្នឹងដើម្បីឲ្យបានភ្លឺស្វាងឡើងតើព្រះអង្គមានមធ្យោបាយធ្វើម៉េចបើញោមបានស្ដាប់ទៅហ្នឹងហើយបានពិនិត្យអានក្នុងសភុទៅហ្នឹងធ្វើឲ្យយើងដែលមិនជ្រះថ្លាយើងនឹងជ្រះថ្លាឡើងដែលថាព្រះអង្គថាជាមនុស្សដែលសោះក៏ក្រោះគ្មានរសជាតិព្រះអង្គថាត្រូវហើយព្រោះរសជាតិគឺរូបសម្លេងក្លិនរសឲ្យជារសហ្នឹងគឺព្រះអង្គបានលះបង់អស់ហើយអញ្ចឹងគេថាព្រះអង្គគ្មានរសជាតិហ្នឹងគឺមែនព្រោះព្រះអង្គបានលះបង់រូបសម្លេងក្លិនរសហ្នឹងអស់ហើយអត់ត្រេកតាអល់ត្រេកអទៀតទេអញ្ចឹងគេថានឹងត្រូវហើយក៏ប៉ុន្តែត្រូវតាមចំណែកហ្នឹងមានហេតុហ្នឹងមិនមែនត្រូវតាមអ្វីដែលព្រាមគិតទេទី2ទៀតលោកថាព្រះអង្គនឹងជាមនុស្សក្រៀមជាមនុស្សអត់មានអ្វីបរិភោគព្រះអង្គថាគ្រឿងបរិភោគគឺរូបសម្លេងក្លិនរសហ្នឹងក៏ព្រះអង្គបានកាត់បង់រួចហើយដែរព្រះអង្គលះបង់រួចហើយអញ្ចឹងហ៎ហើយដល់មួយទៀតថាព្រះអង្គនឹងជាមនុស្សខាត់ការងារព្រះអង្គថាខាត់ការងារដែលមិនឲ្យធ្វើហ្នឹងគឺកាយទុច្ចរិតវិច័យទុច្ចរិតនិងមโนទុច្ចរិតអំពើអាក្រក់សពយ៉ាងហ្នឹងព្រះអង្គខាត់ហើយមួយទៀតថាព្រះអង្គនឹងគឺជាមនុស្សដែលនិយាយកាត់ផ្ដាច់ផ្ដិលព្រះអង្គថាកាត់ផ្ដាច់ផ្ដិលហ្នឹងគេថានឹងត្រូវហើយពីព្រោះរាគៈទោសៈមោហៈវាជាគ្រឿងនាំទុក្ខលំបាកព្រះអង្គបានកាត់ផ្ដាច់អស់ហើយគេថាត្រូវទៀតប៉ុន្តែមិនមែនត្រូវតាមដោយលោកិតទេត្រូវអញ្ចឹងហើយមួយទៀតថាព្រះអង្គនឹងជាមនុស្សខ្ពើមរាមគឺខ្ពើមមែនខ្ពើមស្អប់ខ្លាចនៅអំពើបាបហ្នឹងណាហើយឲ្យមួយទៀតថាព្រះអង្គនឹងគឺជាមនុស្សបំផ្លាញគឺបំផ្លាញនឹងត្រូវហើយបំផ្លាញរាគៈទោសៈមោហៈហើយមួយទៀតថាព្រះអង្គនឹងគឺជាមនុស្សដែលដុតកម្ដៅអ្វីដែលនាំមកយើងក្ដៅនឹងឯងគឺអំពើបាបទាំងឡាយទាំងពួងព្រះអង្គតែងហៅអ្នកដែលកំចាត់នៅអំពើបាបទាំងនោះថាជាមនុស្សដុតកម្ដៅដូច្នេះហើយញោមញាតពុទ្ធបរិស័ទព្រះអង្គបានប្រៀបធៀបថាពងមាន់ដែលកូនញាស់មកស្រាប់អានតាមពិតទៅអានឲ្យថ្មីថ្មីកណាសាធុចង់កាន់ប៉ាមីក្រូនេះចង់ទទួលប៉ុន្តែមើលម៉ោងទួមិនបានទេប៉ណ្ណឹងអញ្ចឹងយិតញោមបានស្ដាប់អំពីចំណុចទាំង8ដែលព្រាមបានពោលចន្លោះបោះទៅនឹងព្រះអង្គប៉ុន្តែព្រះពុទ្ធជាម្ចាស់បានបញ្ជាក់អំពីកំណើតដ៏ល្អរបស់ព្រះអង្គបានញាស់ចេញអំពីអវិជ្ជាងងឹតទៅហើយក្រែងងងឹតហ្នឹងគឺអវិជ្ជាហ្នឹងប្រៀបដូចជាក្នុងសម្បកពងអញ្ចឹងណាបងសត្វលោកទាំងអស់ហ្នឹងគឺត្រូវងងឹតគ្របសង្កត់
ដោយព្រះអង្គសម្ដែងកោនហាសោគិមានន្តោនិច្ចំបច្ចិទេសតិអន្តការេណអនធាបតិបង្កអ្នកវេសដ្ឋបើភ្លើងគឺអវិជ្ជាដែលកំពុងតែក្របសង្កត់នឹងហើយបើសេចក្តីងងឹតពលគឺអវិជ្ជាកំពុងតែក្របសង្កត់អ្នកទាំងឡាយហើយនៅសាយទៅការទៀតឯងមិនហេតុដូចម្ដេចមិនបានស្វែងមិនទៅស្វែងរកប្រតិបសម្រាប់បំភ្លឺនឹងព្រះអង្គសម្ដែងតាក់តងទៅនឹងអវិជ្ជានឹងគឺជាគ្រឿងងងឹតសម្បីក្នុងប្រសូតបាញ់មិញហ្នឹងតែក្នុងវិន័យយកសូត្រក្នុងគម្ពីរសង្យុត្តនិកាយមកផ្ដើមព្រះវិន័យហ្នឹងក៏ព្រះអង្គសម្ដែងសម្បកពងហ្នឹងវាអាប់បាំងមិនឲ្យយើងឃើញសត្វពិតនៅក្នុងលោកទេហើយសត្វពិតនៅក្នុងសុទ្ធហ្នឹងទេតើដល់សត្វហ្នឹងវាចាក់ខ្លាញយកចំពោះឬក៏យកកញ្ចក់ហ្នឹងគូសសម្បកញាស់ចេញមកបានឃើញដើរនៅលើផែនដីហើយមុនគេក្នុងកូន8 10ឬ12អីជាដើមហ្នឹងតែអ្នកណាចេញមុនគេហៅកូនច្បងហ្នឹងមិនអញ្ចឹងអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គញាស់អំពីអវិជ្ជាហ្នឹងចេញអំពីទីងងឹតហ្នឹងមកកាន់ទីភ្លឺដូច្នេះព្រះអង្គបងគេហើយបើព្រះអង្គបងគេហើយទៅថ្វាយបង្គំគេវាមិនមែនជាការសំរុំទេប៉ុន្តែមិនមែនបានន័យថាព្រះអង្គមិនឲ្យតម្លៃមនុស្សជាតិឡើយអានោះសេចក្តីចំណុចប្រមាណកថាខណ្ឌហ្នឹងតាំងពីកថាខណ្ឌទី1ដល់ទី6ហ្នឹងគឺចង់និយាយប៉ុណ្ណឹងអញ្ចឹងឆ្លងទៅប្រគុនម្ចាស់ព្រះអង្គថាជាសាស្ត្រាចារ្យនៅកម្ពុជាក្រោមបន្តសេចក្តីចប់ពីវេរញ្ញព្រាមនឹងបន្តិចទៅព្រាមនឹងជ្រះថ្លានិមន្តព្រះអង្គឲ្យចាំប្រសាដល់ទៅចាំប្រសាវាស្រុកហ្នឹងវាអត់ភ្លៀងរាំងភ្លៀងដល់ទៅរាំងភ្លៀងអញ្ចឹងទៅមិនអីរាំងភ្លៀងអត់បាយហើយទៅមិនអីមិនអត់អីហូបទាំងអស់គ្នាណោះណែអញ្ចឹងបន្តសេចក្តីនឹងបន្តិចទៅទៀតតកតងទៅនឹងរឿងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គរងទុក្ខព្រោះតែមិនមានចង្ហាន់ព្រះអង្គឆាន់បាយក្ហមហ្នឹងបាយសេះអានបាយហ្នឹងគេសម្រាប់ឲ្យសេះទេប៉ុន្តែដល់ទៅពេលពួកអ្នកសេះ500ហ្នឹងអាណិតភិក្ខុសង្ឃនឹងព្រះអង្គបិណ្ឌបាតបានមានតែប្រគេនលោកទៅហើយលោកយកទៅបុកបុកបុកដោយតែជាមាត់មាត់ទៅលាយទឹកឆាន់ទៅទាំងព្រះអង្គហ្នឹងណាអញ្ចឹងបានព្រះមហាបុព្វលាចង់ត្រឡប់ផែនដីដើម្បីយកអាជីវផែនដីក្រោមហ្នឹងឲ្យភិក្ខុសង្ឃនឹងសត្វលោកហ្នឹងបរិភោគតែផែនដីនឹងក្រោមហ្នឹងផ្អែមមានជាតិល្អដល់ពេលព្រះសារីបុត្រនោះនឹកឃើញថាពិចារណាធម៌ទៅថាសាសនារបស់ព្រះពុទ្ធជាម្ចាស់ឋិតនៅវែងឋិតនៅផ្លែងនឹងដោយហេតុដូចម្ដេចក៏ពិចារណាឃើញអញ្ចឹងមកសួរព្រះអង្គអញ្ចឹងខ្ញុំកណាសូមឲ្យបុណ្យចាស់ព្រះអង្គថាច់ធាពន្យល់សេចក្តីបន្តត្រង់ហ្នឹងហេតុអីបានព្រះពុទ្ធជាម្ចាស់ព្រះអង្គមិនបញ្ញត្តិសិក្ខាបទតាមដែលព្រះធម្មសេនាបតីអគ្គសាវកស្ដាមរតនីតើព្រោះហេតុអ្វីហើយបើហេតុអ្វីព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិសិក្ខាបទនឹងមានប្រយោជន៍យ៉ាងម៉េចខ្លះដើម្បីគៀបសង្កត់សាវកឬក៏ដើម្បីបិទផ្លូវសាវកកុំឲ្យធ្វើអញ្ចឹងចុះឬក៏យ៉ាងដូចម្ដេចអញ្ចឹងសូមឲ្យកណាគុណចាស់និមន្តបកស្រាយពន្យល់គៀសេចក្តីដល់ញាតិយោមជពុទ្ធបរិស័ទកណាសូមរដ្ឋធានីនិមន្តนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ
លំដាប់លំដោយអំពីបទនមស្ការនេះបតោខ្ញុំប្រកាសករណាសូមរំលឹកនិគុណដល់ប្ររតនត្រ័យនិងសូមក្រាបថ្វាយបង្គំដល់ប្រគ្រូប្របណ្ឌិតនិងប្រជោអតិកាប្រពធានអនុពធាននិងប្រឧបជាព្រះមហាទេរប្រកាសករណាគ្រប់ព្រះអង្គដោយសេចក្តីគោរពអំពីខ្ញុំប្រកាសករណានិងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលបានលេលោកនៅពេលវេលាដ៏មានតម្លៃរបស់ខ្លួនចូលមករួមនៅកម្មវិធីបណ្ឌមហាវិសាខបូជានិងសម្ដែងប្រត្រៃពិដកនិងមហាសន្និបាតនៅក្នុងវត្តពនីសតារាមនាពេលនេះហើយក្នុងវេលាពេលនេះគឺអង្គខ្ញុំប្រកាសករណាអាត្មាភាពទទួលនាទីសម្ដែងប្រធម្មវិសេសទេសនាក្នុងពេលនេះគឺញាតិញោមដែលស្រាប់ហើយគេផែយកបលែកបងបលែកតាំងសម្ដីហើយតាំងប្រកូលហ្នឹងហើយសម្ដីនេះនិយាយថាបលែកដូចគុណនៅក្បែរហ្នឹងធម្មកថាក្បែរលោកដឹងថាកម្ពុជាក្រមបាត់ហ្នឹងហើយអានេះសម្លេងហ្នឹងបលែកទាំងគ្រប់ហ៎ប៉ុន្តែរក្សាគប់ដល់អាត្មាមិនកែប្រែទេពីប្រុសនេះជាអតសញ្ញាណរបស់ខ្មែរក្រមមួយដែរបងហើយមួយវិញទៀតដូចជាជិតញោមបានស្ដាប់នៅប្រគ្រូធម្មសរីអាសែនកន្ធីបានរៀបរាប់និងបរិយាខ្លះខ្លះអំពីខ្ញុំប្រការណាអាត្មាភាពអំបញ្ញមិញគេដូចជាលើសបន្តិចបងការសកលគ្នានេះត្រូវហើយនៅការធ្វើធម្មយាត្រានៅប្រទេសភូមាឥណ្ឌានីប៉ាល់ហើយអាយុសម័យគ្នាដែរប៉ុន្តែមហាអាយុអាត្មានេះក្មេងជាងមើលមុខណាអូមើលរបស់ខ្លួនដឹងថាអាត្មាក្មេងជាងហើយប៉ុន្តែលើកន្លែងណាខ្ញុំដូចតែលោកអោយដូចរហស្សនាមថ្មីអញ្ចឹងមើលទៅថាសាស្ត្រាចារ្យមិនមែនទេញោមបាទអាត្មាមិនមែនសាស្ត្រាចារ្យទេនៅកម្ពុជាក្រមគឺអាត្មានេះគ្រាន់តែជាអាចារ្យបង្រៀនមួយអង្គនៅតាមវត្តអារាមថ្នាក់ពុទ្ធិកមធ្យមសិក្សាបឋមភូមិនិងពុទ្ធិកមធ្យមសិក្សាទុតិយភូមិហ្នឹងឯងបាទពីប្រព្រឹត្តនៅកម្ពុជាក្រមមិនបានមិនសូវមានពេលបើមិនសូវមានពេលអីខ្ញុំគឺមិនសូវមានពេលដើម្បីសិក្សាស្រាវជ្រាវនៅប្រធមប៉ុន្មានទេមានពេលតិចតួចណាស់ពីប្រុសគ្រប់ព្រះអង្គនៅវត្តនៅកម្ពុជាក្រមគឺមានបលពតការងារជាច្រើនអញ្ចឹងហើយធម្មតាពេលដែលធម្មបលគឺកម្លាំងកាយនឹងវាហត់នឿយហើយគឺមិនសូវទេអារម្មណ៍នឹងមិនសូវបានអាមិនសូវបានស្រាវជ្រាវហើយក្នុងគ្រាពេលនេះកិច្ចមិនរួចអជាក៏មិនផុតដែរអើបានប្រគ្រូប្រធានអពុទ្ធិកាសមាគមលោកអ້ອຍតំណែងថាអឺលោកចាយមិនមកពីកម្ពុជាក្រមអញ្ចឹងត្រូវតែមានម្អងដែរតោទេសដែរអឺ
ប្រកែកមិនបានថាមើលបើមនុស្សធ្លាប់តែបង្រៀនណាឲ្យមកទេសនាកាន់រួយរួយធ្វើមិនទៅប្រតែទៅមិនកលពេលហ្នឹងផ្លាក់មកដល់ទួនាទីហ្នឹងខំបន្តិចដែរបងតែមើលណាមិនមែនថាមិនមើលទេមើលពីព្រឹកដល់ឡូហ្នឹងមកសូត្រមាញ់នេះទៀតខ្មែរផងណាត់ប្រែស្រុកអាមេរិកនេះផងបាត់អស់បាត់អស់ហ្នឹងតើលេបអីវិញតាមនិយាយអំពីការរៀនសូត្រឬមានរៀនឬក៏ក្នុងកម្ពីដែលធ្លាប់បង្រៀនអាចពីបានប៉ុន្តែបើជាផងឲ្យដាក់នឹងមុខអានឲ្យស្រុកគឺប្រហែលដែរបងខ្ញុំនិយាយតាមត្រង់មកហើយពីយើងរួមគេព្រះបានដូចជាអាត្មាទៅណាក់ប្រោកឯងមកជួបណាក់ប្រាជ្ញអញ្ចឹងណាបាននិយាយតំណងបាននិយាយមិនចប់ទេប៉ុន្តែបើជួបណាក់ប្រាជ្ញព្រះហើយចូលតោះហើយសុំកុំសួរប្រាប់ឲ្យត្រង់អញ្ចឹងបងប្រាប់មិនបងនេះជាការរៀបរាប់មួយបន្តិចបន្តួចទេខ្ញុំណាហើយចូលមកដល់សេចក្តីនៃខ្លឹមសារនៃបន្តអំពីធម្មកថាដែលប្រគ្រូអាសន្តិរិទ្ធបានទេបន្តមិញគឺមកដល់អាកន្លែងអាប្រសមាសម្ពុទ្ធលោកចូលមកប្រោះនៅព្រាមវេរញ្ជព្រាមអាក្នុងស្រុកអាវេរញ្ជាគឺកាលនោះប្រសម្ពុទ្ធត្រង់អាកំនៅក្នុងស្រុកវេរញ្ជាហ្នឹងហើយស្រុកហ្នឹងកើតដោយកើតទុរភិក្ខគឺគ្មានអាហារដូចជាលោកគ្រូសែនចន្ទីបានរៀបរាប់បន្តិចមិនអញ្ចឹងថាពេលនោះគឺពួកឈ្មោះសេះបាទពួកឈ្មោះសេះដែលចូលមកដល់ស្រុកដែលនាំសេះមានប្រមាណ600អារូបនោះចូលមកនៅក្នុងរដូវភ្លៀងក្នុងស្រុកវីរញ្ជរាហ្នឹងហើយក៏ពេលនោះស្រុកហ្នឹងក៏អត់អាហារហើយបានចែកអាហារហ្នឹងទៅមណាក់មនាលអាមណាក់មនាលដើម្បីប្រគេនដល់ព្រះសង្ឃបណ្ឌបាទព្រឹកឡើងពេលព្រះសង្ឃនិមន្តចេញទៅបណ្ឌបាទក៏គ្មានប្រសពណាទាំងអស់ដាក់អាបាបដល់អាភិក្ខុសង្ឃទាំងឡាយនេះទេពេលនោះក៏ចូលទៅក្នុងរោងសេះបាទដែលពួកអាឈ្មោះសេះហ្នឹងអាក៏បានចែករំលែកនៅអាហារគឺបាយក្រៀមបាទបាយក្រៀមហ្នឹងដល់ភិក្ខុសង្ឃហ្នឹងភិក្ខុសង្ឃទាំងអស់ហ្នឹងបានបាយក្រៀមហ្នឹងមកវត្តហើយបុកណាបុកនឹងត្បាល់ថ្មហ្នឹងបុកបាក់ពុកបាក់ហើយឆាន់ទៅហើយចំណែកប្រាអនន្តអាប្រាអនន្តដែលជាអក្កសាវកណាបាទជាលេខាធិការអក្កលេខាធិការរបស់ព្រះអង្គហ្នឹងក៏ពេលនោះក៏បានបុកណាបុកបាយនឹងឲ្យម៉ត់ទាំងទៅហើយថ្វាយដល់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធត្រង់ឆាន់អាហារនេះដោយតនហេភីបងអញ្ចឹងទទួលឆាន់ក៏ក្នុងគ្រានោះឯងក៏លឺសូរឯងឬសូរសំឡេងត្បាល់ដែលបុកដោយព្រះភិក្ខុសង្ឃដែលកំពុងតែឆាន់ហ្នឹងឯងណាបុកបាយក្រៀមទាំងអស់ហ្នឹងអញ្ចឹងទៅពេលនោះក៏លឺសូរអញ្ចឹងសួរប៉ុន្តែព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គនឹង
មិនសួរដែលអ្វីដែលគ្មានប្រយោជន៍ផងចឹងពេលដែលលោកសួរគឺអ្វីដែលមានប្រយោជន៍ទើបលោកសួរអាសួរដល់ប្រអណ្ណតើពេលនោះប្រាំងអណ្ណប្រភេទហ្នឹងក៏បានក្រាបទូលព្រះសម្មាសម្ពុទ្ធនូវរឿងរ៉ាវគ្រប់បែបយ៉ាងទាំងអស់ដល់ប្រពុទ្ធហ្នឹងឯងផងពេលនោះក៏ព្រះអង្គបានត្រាស់ប្រាប់ដល់ព្រះអណ្ណថាមនាលអណ្ណអំណះតទៅមុខពួកបរិស័ទទាំងឡាយនឹងដាក់បាតដល់ប្រតិកុសងទាំងឡាយមានបាយកសាយណាមានបាយមានអង្ករនឹងដាំជាបាយហើយដាក់បាតឲ្យប្រសងរហូតត្រៀមមកទៅដូចជាញាតិញោមបានសពថ្ងៃដល់នេះមិនសូវបានដាក់បាតលោកតែមានបាត់នឹងបានដាក់ហើយបើបាននៅកម្ពុជាក្រុងដាក់ក្រលថ្ងៃតែម្ដងបើលោកមិនទៅនៅចាំទៅយ៉ាងណាអត់ខ្វះទេរឿងបាយនោះអញ្ចឹងគ្រានោះក្នុងគ្រានោះឯងក៏ប្រសារីពុទ្ធធេដែលកំពុងតែអង្គុយឬកំស្ងៀមស្ងាត់អាស្ងៀមស្ងាត់ក្នុងរហោឋានគេកន្លែងដែលស្ងប់ស្ងាត់គិតក្នុងកម្មដ្ឋានហើយត្រេះរិះគិតថាតើតថាគតប្រាទេប្រាសម្មាសម្ពុទ្ធអង្គណាខ្លះក្នុងលោកដែលត្រាដឹងហើយដែលត្រាដឹងហើយហើយសាសនានឹងមិនតាំងនៅយូរអង្វែងបាទហើយត្រេះរិះគិតទៀតថាតើប្រាសម្មាសម្ពុទ្ធអង្គណាខ្លះដែលបានត្រាដឹងហើយហើយសាសនារបស់ព្រះអង្គតាំងនៅយូរអង្វែងគិតពិចារណាឃើញដូច្នេះបងពេលនោះនឹងកាត់បន្តិចហើយនៅយំណាកាត់អំពីព្រះមហាមោគលានចូលមកប្រាសាទរៃវត្តដើម្បីដល់សំណួរបងត្រង់នៅសំណួរអញ្ចឹងពេលនោះក៏ពេលត្រេះរិះគិតរួចស្រេចហើយក៏ចូលទៅទូលសួរដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ឆ្លើយតបថាមនានសារិបុត្រប្រាសថាកត់ប្រាសមាសម្ពុទ្ធជាច្រើនអង្គដែលមិនសាសនារបស់ព្រះអង្គមិនតាំងយកនៅយូរនោះមានដូចជាប្រាសវិបស្សីប្រាសសិខេប្រវេសភោទាំង3ព្រះអង្គនេះគឺមិនមានសម្ដែងអំពីសិក្ខាបទឬសម្ដែងបាតិមោកទេអាណាបាតិមោកជាដើមនឹងគឺមិនមានតាំងបញ្ញត្តិដល់ភិក្ខុសង្ឃណាមួយឡើយក្នុងសាសនារបស់ព្រះអង្គហេតុដូច្នេះទើបសាសនារបស់ព្រះអង្គនឹងសັບសូន្យទៅក្រោយអំពីប្រាអង្គបានបរិនិព្វានទៅអញ្ចឹងការធម្មតាសាសនាត្រង់ទី1ទី1ពេលដែលមានសាសនាគឺគេមានវិន័យបញ្ញត្តិបើវិន័យគឺច្បាប់ដាក់ចេញច្បាប់ទៅម្ដងហើយបើមិនមានច្បាប់ទេគឺគ្រប់គ្រងសាសនាមិនបានទេអញ្ចឹងហើយមួយទៀតបើសាសនានិយាយទស្សនវិជ្ជាបន្តិចបងនិយាយអំពីសាសនាឧទាហរណ៍វិន័យរបស់ព្រះសម្មាសម្ពុទ្ធទាំង3ព្រះអង្គដែលមិនតាំងនៅយូរនោះ
ក្នុងពេលដែលយើងសិក្សាទៅឃើញថាព្រះអង្គមិនបានសម្ដែងហើយមិនបានបញ្ញត្តិនៅសិក្ខាបទណាមួយសម្រាប់សាសនារបស់ព្រះអង្គក្រោយពីព្រះអង្គបរិនិព្វានទៅប៉ុន្តែតាមពិតមានប្រាសសម្មាសម្ពុទ្ធជាច្រើនអង្គខ្លះដែលមិនបានបញ្ញត្តិដោយសារអ្វីគឺដោយសារតែសាសនារបស់ព្រះអង្គតាំងនៅយូរខ្លះទៅដល់80,000ខ្លះដល់900,000ជាដើមអញ្ចឹងព្រះអង្គដឹងហើយដឹងជ្រាបច្បាស់ទៀតដឹងជ្រាបច្បាស់ថាមនុស្សទាំងឡាយក្រោយអំពីប្រសសម្មាសម្ពុទ្ធអង្គនោះបរិនិព្វានទៅក៏គ្មាននរណាមួយប្រព្រឹត្តអំពើខុសអំពើបាបទីទៅមិនចាំបាច់បញ្ញត្តិទេណាមិនចាំបាច់បញ្ញត្តិទេនៅចំណុចនេះហើយដល់បញ្ញត្តិវិញគឺតល់តែពីកុសលអង្គណាមួយដែលធ្វើខុសសង្ខេបពីកុសលអង្គណាមួយដែលធ្វើខុសធ្វើប្រអំបញ្ញត្តិបងតើស្ដាប់បានពីកុសលមានមកនេះខ្ញុំតាំងមានទេ227ហ្នឹងមានតែក្នុងវិធានទេលោកសូត្ររាល់កន្លះខែម្ដងសិក្ខាបទទាំងអស់មាន180,000កោត9,503,36សិក្ខាបទញោមអូអី180,000កោត9,503,36សិក្ខាបទហ្នឹងសរុបទៅ10 21,000ធម្មខណ្ឌហើយស្មើនឹងសភៅយើងពីភាគ1ដល់ភាគ13ហ្នឹងណាបងអាហ្នឹងចាំញាតិញោមរៀនមួយឆ្នាំបន្តិចណាស់បន្តិចជាមួយពុទ្ធិកសមាគមប្រហែលជាជិះចាំអស់ញាតិញោមត្រត្រង់វិន័យដល់សាសនាព្រះសាមីត្រីមកបួសទាំងអស់នេះសម្រាប់ធម៌ទាំងអស់គ្នាសូមអនុមោទនាចំពោះព្រះវិន័យសូមអនុមោទនាអញ្ចឹងសូមប្រគល់ឲ្យព្រះនាងកថាណាស្វាជានៅព្រះវិន័យមីក្រូមីក្រូនេះយើងចប់មកកម្ពីអានម្ដងទេណាណាមុនអឡូម៉ាត់មូនតាំងសាហេងកទៀតអត់ដឹងតែពុតព្រះអង្គចាត់ចែងកម្មវិធីណោបើអញ្ចឹង10នាទីនឹងមានតម្លៃណាស់
2000ដុល្លារជាងណា2200ជាងតែងភ្លាមណាហើយវាដូចមើលទៅករុនត្រីដោយសារម៉ោងដូរម៉ោងដូរម៉ោងសឹងហើយសឹងអត់លក់ទៀតថ្លៃកន្លែងហើយឆាន់ក៏អត់កើតដែរបានតិចហើយ3ថ្ងៃមកអង្គុយរហូតតែយ៉ាងទៅមិញទ្រាំតាមប៉ិតសុខភាពមកមិនអាចគង់ដល់ចប់ប៉ុណ្ណឹងទេប៉ុន្តែទ្រាំហ្នឹងណាទ្រាំឲ្យចប់ហ្នឹងឲ្យចប់ចុងចប់ដែរណោឥឡូវចូលរឿងកិច្ចយើងឯនេះហ្នឹងណានៅក្នុងអេពីសូតហ្នឹងណោប្រគុណចាស់ព្រះអង្គអ្នកសម្របសម្រួលកម្មវិធីព្រះអង្គឲ្យបញ្ជាក់ពីរឿងសិលហ្នឹងនិយាយហើយគង់បញ្ជាក់ឲ្យហួសវិស័យដែលសត្វលោកទទួលយកបានរឿងព្រះអង្គសម្ដែងធម៌វាមានជំរាលនឹងសំបីតគុណធម៌នៃការសម្រេចនឹងក៏មានលំដាប់ណារបស់គុណធម៌នៃអ្នកប្រព្រឹត្តព្រហ្មចរិយាធម៌នឹងដែរដំបូងបឋមឈានមកណាបានទុតិយៈហើយបានតតិយៈហើយបានចតុតិឈានអញ្ចឹងធម៌នឹងវាមានជំរាលរបស់វាអញ្ចឹងដែរហើយបើយើងនិយាយអហួសវិស័យដែលសត្វលោកទទួលយកបានទៅក៏ណាវាអត់បានណាវិបាកមកវិញដែរណាហើយបានផលមកវិញដែរចឹងណសិលនឹងបើយើងសោតយើងអាននៅក្នុង3ដកមិញនឹងណាមានចូលឡាមជ្ឈមៈនឹងមហាសិលនឹងប៉ុន្តែចង់និយាយតែចំណុចរឿងសិលនៅក្នុងណាលក្ខណ្ឌទាំង3ដែលយើងបានសោតម្បាញ់មិញនឹងគឺនៅក្នុងសិក្ខាបទរបស់ញាតិញោមរក្សាទាំងអស់ទាំងបញ្ចឧបោសថៈទេវសៈនិងចតុសិលរបស់ភិក្ខុប៉ុន្តែរឿងរបស់ភិក្ខុមិននិយាយទេរឿងសិក្ខាបទរបស់ញាតិញោមបញ្ចឧបោសថៈទេវសៈទាំង5ទាំង8ទាំង10ដែលញោមបានរក្សាគ្រប់គ្នានឹងត្រូវតែប្រកាន់ជាប់និយាយមួយម៉ាត់ដូចខ្លីគឺសរុបរੂមកនិយាយស្រាប់មកគឺប្រាសជ្ជៈមិនប្រព្រឹត្តណាហេតុជាគ្រឿងសៅមកដល់សិក្ខាបទដែលយើងរក្សាហេតុណាខ្លះជាគ្រឿងសៅមកដល់សិក្ខាបទទាំងអស់ដែលយើងរក្សាហ្នឹងណាទាំងបញ្ចឧបោសថៈទេវសៈណាមិនបានលំអិតក្នុងសិក្ខាបទទី1ទី2រហូតដល់ទី10ដែលញាតិញោមរក្សានឹងទេណាគ្រាន់តែបញ្ជាក់ថាសរុបសេចក្តីមកហេតុណាខ្លះជាគ្រឿងសៅមកដល់សិលដល់សិក្ខាបទដែលយើងបានរក្សាហើយនឹងហើយសិលនឹងវិសេសណាស់ជាគុណជាតិមួយដ៏វិសេសព្រះដែលមានពភៈព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាជាគុណជាតិមួយដ៏វិសេសសិលប្រែថាតិចណាសិលនឹងប្រែថាកំពូលប្រែថាក្បាលនឹងអ្នកខ្លះនឹងយើងអាចប្រែយន្តន័យបានច្រើននឹងអញ្ចឹងបានជាព្រះដែលមានពភៈព្រះអង្គសម្ដែងថាកាយយើងវិវេកណាញាំងកាយនឹងឲ្យស្ងប់ទៅបានកាយយកសក់ធ្វើកាយនឹងឲ្យស្ងប់ទៅបានតោះលើយើងមានសិលអញ្ចឹងអាត្មាលើកឡើងថាយើងរស់នៅអាស្រ័យដោយសារបច្ច័យ4យកបច្ច័យ4នឹងត្រឡប់មកវិញគ្រឿងស្លៀកពាក់សម្រាប់ផ្លូវកាយបានដល់អីបានដល់ខោអាវសំពត់យើងនេះមែនទេចុះគ្រឿងក្របដណ្ដប់កាយយើងឲ្យមានរបៀបរៀបរយឲ្យទៅជាកាយវិវេកឲ្យទៅជាកាយយកសក់ទៅបានយកអីទៅក្របដណ្ដប់សិលហ្នឹងណាណាសិលហ្នឹងជាគ្រឿងក្របដណ្ដប់ផ្លូវកាយហ្នឹងបើអញ្ចឹងអ្នកណាអត់សិលទេគឺប្រៀបបីដូចជាមនុស្សអត់ខោអាវស្លៀកអញ្ចឹងហើយញោមពិចារណាមើលមនុស្សតើអត់មានខោអាវស្លៀកអីមនុស្សនឹងមានសភាពមិនវិញណាមិនល្អទេណាទៅណាគេរត់គ្រប់គ្នាហ្នឹងដូចអាចែលអីអត់ខោអត់អាវហ្នឹងគេគិតថាវិសេសណាស់តាមពិតប្រវត្តិអាចែលហ្នឹងបើសិនញាតិញោមមានពេលទាំងនេះមកនិយាយប្រវត្តិវាស្ដាប់ណតាមពិតទៅចោលគេវាយយកខោអាវអស់ទីហើយចូលមកក្រុងវិញហ្នឹងគិតថាមកសុំខោអាវគេស្លៀកទេដល់ពេលមកដល់គេថាព្រះលោកលះអស់យើងនិយាយកាត់ៗណារឿងវិញតោបានជួបព្រះដែលលះអស់លីមសុំបាយទៅខោអត់នៅលះអស់កន្លែងនាំគ្នាមកថ្វាយអង្គុំគោរពឲ្យបាយឲ្យទឹកតែអានោះលែងស្លៀកបាត់ហើយហ្នឹងហើយបានស្រួលហើយស្លៀកតែទៀតរឿងវែងណា
ចឹងណបើអញ្ចឹងអ្នកណាអត់សិលហ្នឹងបីដូចមនុស្សអត់ខោអត់អាវអញ្ចឹងណាអញ្ចឹងសិលហ្នឹងជាគ្រឿងដែលយើងធ្វើឲ្យកាយយើងហ្នឹងមានរបៀបរៀបរយឲ្យកាយយើងវិវេកកើតឡើងឲ្យកាយយើងស្ងប់ទៅបានណាឲ្យកាយយើងកាត់សក់សក់ទៅបានបើតោះតែយើងមានសិលហើយកម្លាំងរបស់កាយគឺបានដល់អីដែលធ្វើឲ្យយើងមានកម្លាំងបានដល់អីហ៎កម្លាំងបានដល់អីបាយទឹកនំចំណីប្រៃសាច់ដែលយើងវិសាហ្នឹងជាហេតុធ្វើឲ្យកម្លាំងកាយហ្នឹងប្រព្រឹត្តទៅបានអាចឲ្យជីវិតតន្ត្រីហ្នឹងប្រព្រឹត្តទៅបានចុះកម្លាំងរបស់ណាចិត្តណាយើងយកអីយកទៅណាផ្លូវធម៌បានដល់អីបានដល់ចាកៈបាទហ្នឹងបានដល់ចាកៈនឹងទានអ្នកបានដល់ចាកៈនឹងទានអ្នកនេះណាងាយងាយហើយផ្លៃប៉ុណ្ណឹងបាច់ពយលចាំថ្ងៃក្រោយចាំស្ដាប់បាទណោញាតិញោមនៅទីនេះយើងអាចស្ដាប់តាម YouTube ញាតិញោមស្រុកខ្មែរអាចស្ដាប់តាមវិទ្យុនៅទូរទស្សន៍អញ្ចឹងណោកម្លាំងរបស់ចិត្តគឺបានដល់ចាកៈនឹងទានអ្នកកណិយលប៉ុណ្ណឹងហើយគ្រឿងក្របដណ្ដប់សម្រាប់រូបកាយយើងនេះឲ្យវាត្រជាក់បាត់បាំងរបស់មូសខ្យល់កម្ដៅភ្លៀងកកទៅបានយើងបានដល់អីផ្ទះសំបានមែនទេដល់អាគ្រឿងសម្រាប់ក្របផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តយើងឲ្យមានរបៀបរៀបរយអាគ្រឿងសម្រាប់ក្របរដាប់ផ្លូវចិត្តយើងបានដល់សមាធិនិងវិបស្សនាដល់ឡាពេលគ្រឿងសម្រាប់រលាស់ខ្លួនឲ្យរួចផុតចាកអំពីអលង4ពុក3ណាទៅបានបានដល់អីបញ្ញាបញ្ញាជាលំអបាត់ខាងចុងសិលជាលំអបាត់ដើមដែលសិលដែលយើងនិយាយហ្នឹងសិលជាលំអបាត់ដើមណាភាវនានិងវិបស្សនាជាលំអបាត់កណ្ដាលហើយបញ្ញាជាលំអបាត់ខាងចុងណាមានវិតកៈបង្កើតវិចារៈមានវិចារៈបង្កើតបៃតិមានបៃតិបង្កើតសុខៈមានសុខៈបង្កើតបាសិទ្ធិមានបាសិទ្ធិបានកើតវិមុតតិញ្ញានិទស្សនៈហ្នឹងនៅខាងចុងគេបាទណាអញ្ចឹងបញ្ញាហ្នឹងជាលំអបាត់ខាងចុងសិលដែលយើងរក្សាជាលំអបាត់ខាងដើមអញ្ចឹងសិលហ្នឹងវិសេសណាស់គ្រប់គ្នាបណ្ណណាអត់សិលបីដូចមនុស្សអត់ខោអត់អាវណាដូចថ្មនិយាយមិញអញ្ចឹងណាឬបីដូចជាមនុស្សអត់មានសិរសាណាអញ្ចឹងសិលហ្នឹងពិសេសណាស់ដែលយើងត្រូវរក្សាសម្រួមរវាងប្រយ័ត្នគ្រប់គ្នានឹងញាតិញោមធ្លាប់សូត្រធម៌មួយដែលចាប់ចាស់គាត់ច្រើនសូត្រណារៀនចិត្តធម៌នឹងទាំងអស់គ្នាហើយយើងយកមកពិចារណាណោចាប់ចាស់គាត់សូត្រថាម៉េចសិលទុកដូចជាទួយានទៀនទុកដូចជាស្បៀងអាហារភាវនាដូចញោមអាចារ្យលើកហាត់ថាតម្រង់ផ្លូវទៅកាន់លោកខាងនីដោយរីករាយអត់សត្រូវឈ្មោះសក់ស្រួលតរៀងទៅឈ្មោះកូនដៅគឺនិព្វានបើអត់មានសិលក៏អត់ឈានឈ្មោះតរលោកបត្រៈនឹងបានដែរបាទណាតើលើមានសិលបាទមានសិលនឹងរក្សាសង្រួមសិក្ខាបទនឹងព្រោះអន្តរិសង្វរៈសីលសង្វរៈនឹងត្រូវសង្រួមផ្លូវព្រះតិចជាមកដាក់កាយចិត្តនឹងមានរបៀបរៀបរយគឺសិលមិនណាដូចថ្មនិយាយខាងដើមមិញចឹងបាទចឹងសិលនឹងបែរដូចជាតួយានយានៈមានន័យទៅជាគ្រឿងចម្លងគ្រឿងចម្លងចែកចេញជាពីរលោកីយយាននិងលោកបត្រយានលោកីយយានដូចថ្មមកពីស្រុកខ្មែរមកដល់នេះក៏ជិះយន្តហោះដល់លោកបត្រយានគេលែងជិះយន្តហោះទៀតតែគេយកអីជីកហ៎អីដាក់អើបាទណាលោកបត្រយានគេជិះសិលមិញហ៎បាទសិលនឹងຕົកដូចជាតួយានបាទហ្នឹងហ៎ណាហ្នឹងឯងដើរទៅលោកអាមុខជីអត់នេះទៅលោកអាមុខគេដើរហ្នឹងហ្នឹងហើយចឹងសិលបីដូចជាទួយានហ្នឹងយើងរក្សារវាងប្រយ័ត្នទាំងអស់គ្នាហើយអានិសង្ឃរបស់សិលសីលេនសុខតឹងយន្តិសីលេនភោគសម្បទាសីលេនពុតឹងយន្តិសិលហ្នឹងអាចឲ្យយើងបាននៅសេចក្តីសុខស្ងប់កាយស្ងប់វិជ្ជាស្ងប់ចិត្តសិលហ្នឹងអាចឲ្យយើងបរិបូរទៅដោយភោគត្រប់ណាមិនបានថាអ្នកខ្លះសួរមកថាមីដល់ម៉ោងហ៎ដល់ហើយចប់ហ្នឹងបាទ10សេកិនណាបាទណាសិលហ្នឹងធ្វើឲ្យយើងមានទ្រព្យធ្វើម៉េចមិនមានទ្រព្យថ្ងៃក៏យ៉ាងស្ដាប់ណាសិលហ្នឹងនាំយើងទៅដល់ទីរលត់ទុកកូនទៅព្រះនិព្វានក៏អាស្រ័យលើសិលម៉ានីទីទៀតបាទណាបើបន្ថែមឲ្យម៉ានីទីទៀត
ណាដល់សិលនឹងនាំយើងទៅដល់ទីរដូវទុកពូនក៏ព្រះនិព្វានក៏អាស្រ័យសិលអញ្ចឹងយើងសម្រួមរវាងប្រយ័ត្នរក្សាសិលនឹងឲ្យបរិសុទ្ធណាល្អកោរផងគ្រប់គ្នាកុំឲ្យយើងប្រុសសាំងมองពពាលកិច្ចកៃវាអណ្ដាំចមរិយវវិលថឹងពិយវៈពតੰងអ្នកយណ្ណងវអេកកੰងទុទេវស័យឡាអនុរខមានកាសពេសាលាហោនទសតិសិគីរវីសត្តដេវិចវាខំរសានលើសុទ្ធឬបងរបស់វាយ៉ាងណាសត្តចមរិយវាខំរសានលើកន្ទុយឬរោមរបស់វាយ៉ាងណារីឯបុគ្គលមានតែភ្នែកម្ខាងគេខំថារសានលើភ្នែកម្ខាងទៀតយ៉ាងណាចំណែកឯមានតាបៃតាការពមានកត់មានបុត្រធីតាប្រុសស្រីជាទីស្រឡាញ់ហើយកត់ក៏ខំថែរក្សាថ្នាក់ធ្នំបងបីនៅបុត្រជាទីស្រឡាញ់នោះយ៉ាងណានោះយ៉ាងណាមិញបើសិនជាបកអណាយិទ្ធញោមសាទិស័ព្ទប្រុសស្រីស្រឡាញ់លើយុសសម្បត្តិបងរិវាសម្បត្តិគេឈ្មោះសម្បត្តិចង់រលាស់ខ្លួនរួចផុតពីលង4ភព3នឹងទៅបានវត្តលយើងខំប្រឹងរក្សានៅសិក្ខាបទដែលយើងរក្សាដែលយើងបានសមាទានកាន់យកហើយនេះឲ្យល្អបរិសុទ្ធឲ្យដូចជាបុគ្គល4ពួកខាងលើនេះកុំឲ្យសៅមងឡើយអនុមោទនីកណ្ដាសាធុសាធុអពុគុណព្រះគ្រូផលិតរោដែលបានបកស្រាយអំពីសិលទៅក្នុងព្រមជាលសោតយើងមិញហ្នឹងយើងសោតវាចែកចេញជា2ភានវរៈបាននេះថារបៀបនៃការពោហ្នឹងមាន2កំណាត់កំណាត់ទី1ដោយលោកបានបកស្រាយមិញចូលសិលមហាមជ្ឈមសិលនិងមហាសិលបញ្ញៃពិសិលទាំងអស់ហ្នឹងវាមានច្រើនណាស់ដោយញាតិញោមសូត្របាញ់មាញ់ប៉ុន្តែសម្រាប់អាត្មាខ្លួនសំឡឹកមកវិញជាតួនៅក្នុងព្រមវិជាលសូត្រហ្នឹងគឺព្រះអង្គចង់សម្ដែងអំពីគុណរបស់ពុទ្ធទេសម្រាប់ចូលសិលញាតិញោមជាពុទ្ធបរិស័ទអាចធ្វើបានគេសរសើរព្រះអង្គថាព្រះអង្គមានសិលហ្នឹងគាត់សរសើរថាព្រះអង្គអត់សម្លាប់សត្វអត់លួចទ្រព្យអត់ប្រព្រឹត្តខុសក្នុងកាមអត់និយាយកុហកអត់បរិភោគទឹកស្រវឹងអត់តែបាក់ទីសេនាសនៈមិនល្អប្រសើរអីអត់លៀបក្រានថែមប្រសើរអីប៉ុណ្ណឹងអាហ្នឹងយើងទាំងអស់គ្នាអាចធ្វើបានញាតិញោមរក្សាសិល5សិល8សិល10បានប៉ុន្តែដល់ពេលមជ្ឈមសិលនិងមហាសិលញាតិញោមអត់មានទេសិក្ខាបទទាំងអស់ហ្នឹងមជ្ឈមសិលដល់បានដល់អីបានដល់ការកាត់ភូតគាមពេជ្ជគាមស្អីទៅភូតគាមហ្នឹងថារបស់ដែលវាដោះហើយដូចជាស្មៅដូចជាឈើអីដែលដោះហើយហ្នឹងព្រះអង្គអត់កាត់អត់បំបាក់អត់កាត់អីតទៅទៀតទេជាដើមទៅហើយដល់ពេលមហាសិលនោះតតពួរទៅទៀតណានិយាយពីអនេសនៈការចិញ្ចឹមជីវិតការបញ្ជូនការលោកបញ្ចុះបញ្ចូលមនុស្សស្រីមនុស្សប្រុសអីការធ្វើមុនធ្វើស្នេហ៍ស្រោចទឹកស្រោចអីហ្នឹងក៏អត់មានសម្រាប់ពួកញាតិញោមដែរអញ្ចឹងណាអញ្ចឹងបានសិលទាំង3ហ្នឹងមានក្នុងព្រះអង្គហើយក៏ប៉ុន្តែប៉ុណ្ណឹងមិនទាន់អស្ចារ្យទេតែអ្វីដែលអស្ចារ្យណាឲ្យគ្រូហាក់សៀងហៃធម្មសេនាទៀនវរៈទី1មិញហ្នឹងចូលសិលមហាសិលមកចំសិលមហាសិល3ហ្នឹងមិនទាន់អស្ចារ្យទេតែព្រះអង្គថាប៉ុណ្ណឹងបុត្រជនសើព្រះអង្គទៅសិលប៉ុណ្ណឹងទេប៉ុន្តែអ្វីដែលអស្ចារ្យពីលើសិលដែលបុត្រជនគួរសើហ្នឹងបានដល់អីទៀនវរៈទី2អញ្ចឹងសូមឲ្យព្រះធម្មសេនាហសៀងហៃអត្ថាធិប្បាយទៀនវរៈទី2ហ្នឹងតើព្រះអង្គសម្ដែងពីអីមិញណាគឺតិថិទាំង62ណាចាំសូមរតនានិមន្តសូមអនុមោទនីឆាន់ម៉ោងច្រើនបើភាសាធម្មតាក៏ស៊ីម៉ោង
នៅសូមក្រាបថ្វាយបង្គំពរជុំ3នៃប្រតិណត្រ័យដោយសេចក្តីគោរពសេចក្តីប្រាថ្នាសូមក្រាបថ្វាយបង្គំពរគណៈកូនចៅគ្រប់ពុទ្ធអង្គសូមចរើនពរញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដោយសេចក្តីគោរពអានគណៈកូនចៅញាតិញោមពុទ្ធបរិស័ទមានព្រឹត្តិការណ៍មួយដ៏ចម្លែកមានញោមម្នាក់គាត់ដើរមកក្បែរអាត្មាបើកនៅធំធំរៀងដំណើរស្វាហាប់ហើយងាកចុះងាកឡើងស្រាប់តែនិយាយមកកាន់អាត្មាថាដេកុនដេកុនខ្ញុំកណាស៊ីដេកុនអើថាម៉េចញោមញោមកណាស៊ីដេកុនអូញោមស៊ីអាត្មាស៊ីមិនទៅហេកណាស៊ីដេកុនស៊ីតាមទូរស័ព្ទអូញោមកែសាស៊ីតាមទូរស័ព្ទទៀតស៊ីថាម៉េចញោមស៊ីអូឃើញញ៉ាំនឹងចង់និយាយថាគាត់នឹងឃើញខ្មាតាមទូរស័ព្ទហើយគាត់ថាឲ្យខ្ញុំមកស៊ីតាមទូរស័ព្ទអញ្ចឹងឃើញស៊ីផ្ទាល់នឹងយ៉ាងម៉េចទៅដែរអេស៊ីផ្ទាល់ដោយក្មេងជាងស៊ីតាមទូរស័ព្ទឡើងងាកមកចំណុចដែលក្តៅរសើបភ័យបែកញើសមិញព្រោះថាលោកឲ្យវិធានបទដូចច្បាស់លាស់ដែរតិទ្ធិហើយដល់ពេលថាឲ្យសិលអីពិសេសសិលវគ្គ2ចង់ភ័យលោកមិនដែររួចហើយមិនមកដល់អាត្មាសិលទី2ណាសំខាន់ណាស់ញាតិញោមតិទ្ធិតិទ្ធិមានប្រមាណមិញក្នុងសិភើរបស់យើង62ប៉ុន្តែញាតិញោមសង្ខេបឲ្យខ្លីមកមាន2ធំធំទី1គឺការយល់ឃើញដោយប្ររពហេតុខាងដើមថាតពកវន្តកបតិទ្ធិណាមាន18ចង់ដឹង18ដូចម្ដេចខ្លះបើសិភើរមើលខ្លួនណាទី2គឺការយល់ឃើញដោយប្ររពហេតុខាងចុងមាន44 18បូកនឹង44ប្រមាណ62ដោយបរិបូរអនុមោទនី10នាទីនោះផ្លិចចុចមកសុំថាចុចឲ្យគេឥឡូវដល់ពេលផ្លិចចុចខ្លួនឯង00នាទីចុចសាថ្មីសុំទីចុចសាថ្មីហ្នឹងខ្លាចអត់ឆ្លាតកុំទៅឡើងមកបងកុំទៅឡើងមកញាតញោមអត់ទៅសុញលោកនៅនេះតតិនេះណាអាត្មាមកក៏ថាមានប្រយោជន៍មាននៃសំខាន់ខ្លាំងមែនទេសម្រាប់មនុស្សទូទៅព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងក្នុងលោកណាគឺដើម្បីកាច់បំបាក់នូវទឹកធិរបស់សត្វលោកទូទៅញាតញោមព្រះអង្គសម្ដែងថាសុខោពុទ្ធានមុខបាតោព្រះពុទ្ធធម្មគោពោពេញក្លាហានកសាងបារមីសេរីកាន់កាន់រហូតដល់បានត្រាស់ជាព្រះពុទ្ធព្រះពុទ្ធគ្រប់អង្គត្រាស់ដឹងក្នុងលោកមានជ័យមានជោគប្រាជ្ញាមុមុតព្រះអង្គឈ្នះមាននៅពេលប្រយុទ្ធដោយសាស្ត្រាវុធមុតគ្មានអ្វីដូចឥឡូវខ្ញុំចាំថាទាំងអស់គ្នាត្រង់ត្រាស់ដឹងហើយនាំមកនៅសុខថាបំបែកសម្បុកទឹកភេទកំហូចដោយធัวទេសនាភ្លឺថ្លារងរោចសុខគ្មានអ្វីដូចគឺព្រះនិព្វានស្រាប់នៃបានណាញាតិញោមស្រាប់បានណាត្រង់ត្រាស់ដឹងហើយនាំមកនូវសុខបំបែកសម្បុកទិដ្ឋិកំហួយញាតិញោមទាំងអស់គ្នាណាយើងឋិតនៅក្នុងលោកអសន្នវេសត្រៃលោកនេះគឺពោពេញទៅដោយអវិជ្ជាតណ្ហាបាទានហើយមានទិដ្ឋិទាំង62នឹងកាត់ផ្ដាច់អស់ហើយនៅ
នៅទេណាអញ្ចឹងព្រះអង្គត្រាស់ដឹងក្នុងលោកគឺដើម្បីកាច់បំបាត់ទុក្ខទាំងអស់ហ្នឹងណាញាតិញោមអញ្ចឹងបានសត្វលោកទាំងអស់ពេលបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធហើយចាក់ធ្លុះនៅសច្ចធម៌ប៉ុន្តែគ្រូប្រមាណញោមដែលសំបីព្រះអង្គត្រាស់ដឹងហើយអត់មាននិស័យនឹងព្រះគ្រូ6ហ្នឹងមានបុរាណកាសបៈអីចដើមហ្នឹងណាអត់បានសម្ដែងធម៌ហ្នឹងក៏ទុក្ខរបស់គាត់ហ្នឹងខ្លាំងមែនទេណាញាតិញោមបងហើយថ្មចង់សំដែងក្នុងន័យថាតើការយល់អំពីទុក្ខនេះវាមានប្រយោជន៍យ៉ាងណាសម្រាប់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានេះណាសំខាន់ណាស់ញាតិញោមការរស់នៅក្នុងមនុស្សសលោកនេះគឺការគិតការយល់ណាញាតិញោមពាក្យខ្មែរថាគិតសំគូមិនចឹងញាតិញោមការគិតនឹងតកតូននឹងទុក្ខនឹងណាការយល់ឃើញណាប៉ុន្តែទុក្ខមួយម៉ាត់នេះមែនទេទៅបើក្នុងចិត្តសឹកទុក្ខចិត្តសឹកនោះគឺសង្គ្រោះចូលក្នុងមជ្ឈាទុក្ខហើយប៉ុន្តែពាក្យតតិធិមមាត់បានន័យថាការយល់ឃើញនឹងការយល់ឃើញបើជាភាសាអង់គ្លេសថា view ខ្ញុំយល់ view ណាធម្មតាយើងប្រែតតិភាពប៉ុន្តែក្នុងភាសាធួបានន័យថាយល់ឃើញឬនៅក្នុង the affordable path គេប្រែថា understanding like right understanding បានន័យថាសម្មាសង្កប្បៈសម្មាសង្កប្បៈការយល់ត្រូវប៉ុន្តែនៅក្នុងទីនេះ view ហ្នឹងគឺអាចជា right view ហើយនឹងwrong you នៅបានន័យថាសម្មាទិដ្ឋិឬក៏មិច្ឆាទិដ្ឋិអញ្ចឹងមនុស្សយើងបើសិនណាបើការយល់ត្រូវញាតិញោមយល់ត្រូវគិតត្រូវធ្វើត្រូវញាតិញោមមើលពពកបរោះដ៏អស្ចារ្យរបស់យើងណាប្រាងប្រាសាទអង្គរល្បីសុសសាយពេញសកលលោកឥឡូវនេះណាដោយការសម្មើសម័យនឹកឃើញណាគិតឃើញណាគ្រាន់តែរឿងពពអីគេហៅថាទេវកថាអីប៉ុណ្ណឹងសម្មើសម័យមកមានក្បួនច្បាប់តាមហិណ្ឌូយីសមកគឺអាចធ្វើទៅជា 5% អស្ចារ្យល្បីល្បាញលើពិភពលោកអាស្រ័យដោយគំនិតនឹងការយល់ឃើញណាណាយ៉ាងណាមិញប្រសងទាំងអស់ដែលរួបរងគ្នានឹងដោយសារការយល់ត្រូវយល់ត្រូវថាម៉េចមានតែការរួបរងសាមគ្គីទេណាទើបអាចដើម្បីបានអីបានសុខព្រះអង្គសម្ដែងថាសុខាសង្ខេសសាមគ្គីក្រុមពួកសង្ឃីមូលមីរួមគ្នាមិនមានបែកបាក់ចរុកទូកទៀតនេះហើយគឺជាជំរំសុខសុខសានយើងសាមគ្គីទាំងអស់គ្នាទៅវាសុខតានញាតិញោមប៉ុន្តែបើយើងអត់សាមគ្គីទុតិអ៊ូទុតិញាតិញោមមានធួ2ដែលគេហៅថាឲ្យតមណាគេហៅថាត្រណមដោយពាក្យខ្មែរគេថាកាប់ព្រៃ3រសាព្រៃ10ផឹកឆ្នាំ5កញ្ចប់តមត្រណម2កាប់ព្រៃ3អីញាតិញោមលោកធាតុស័កហើយផឹកឆ្នាំ5កញ្ចប់ខ្លួនតិចមកដល់មកហើយសល់5វើហើយអីគេកាប់ព្រៃ3រសាព្រៃ10រសាព្រៃ10ហ្នឹងកាប់របស់10ហើយតំត្រណម2ហ្នឹងគឺទឹកធិះនឹងមានអ្នកនេះណាទឹកធិះហើយនឹងមានអ្នកនេះណាយើងត្រូវជៀសវាងឲ្យឆ្ងាយបន្តិចបើជៀសវាងឆ្ងាយបន្តិចមានអ្នកជើងឯកបែកខាងរឹងលងងម្លឹងកងមិនយอมចាញ់ណាបើមានអ្នកនេះនោះមានតារាបណាប្រយោជន៍ខ្លាំងតាត្រូវអន្តរាយញាតិញោមអន្តរាយបើមានទឹកធិះមានអ្នកនេះបានទៅសាមគ្គីធ្វើពិធីអីគេបត្រៃបេដកសោតហើយមហាវិសាខបូជាអីបានដល់ជោគជ័យដោយឥឡូវនេះទេញាតិញោមបើមានការសាមគ្គីហ្នឹងល្អមែនទេណាការយល់ញាតិញោមអញ្ចឹងបានញាតិញោមនៅក្នុងភាសា business បានតែមិនញាតិញោមភាសា business ហ៎ភាសាជំនួយគេនិយាយថាមែនទេទៅដើមទុនណាញាតិញោមយល់ពាក្យដើមទុនណាដើមទុនដែលពិតប្រាកដច្បាស់លាស់មិនមែនជាថវិកាទេដើមទុនពិតប្រាកដមិនមែនថាវិការទេដើមទុនពិតប្រាកដគឺគំនិតនឹងការយល់នឹងទិដ្ឋិនឹងណាញាតិញោមឲ្យតែមាន right understanding right view នឹងការយល់នឹងគឺបញ្ចូលជាហើយអញ្ចឹងបាននៅក្នុងន័យដែលយើងគួរពិចារណាតកទុននឹង H3 ញាតិញោម H3 បានន័យថាម៉េច H3 នោះ H អសអេយើងណា H3 នឹងគឺ head ក្បាលហើយនឹង heart ហើយនឹង hand មនុស្សយើងក៏បីមាន head បានន័យថាការគិតទិដ្ឋិនឹងយល់ឲ្យត្រូវណា
យល់ឲ្យត្រូវប៉ុន្តែយល់របស់យើងបើមានតែហិតណាញាតិញោមអញ្ចឹងបានគេបង្កើត the weapon of mass destruction អាវុធបលែងលោកឬក៏បំផ្លិចបំផ្លាញលោកហ្នឹងបើមានតែហិតការគិតហ្នឹងណាយល់ទៅប៉ុន្តែបើខ្វះហាត់ណាញាតិញោមបានន័យថាម៉េចបេះដូងរបស់យើងអញ្ចឹងហិតទៅហើយនឹងហាត់ត្រូវដើរទន្ទឹមគ្នាបើហិតនឹងហាត់ដើរទន្ទឹមគ្នាហើយគឺយើងមានហេតុហើយហេតុបានន័យថាម៉េចញោមអត់ដៃអូល្អញាតិញោមកែអស់លើអត់ទៅណាមកមិនឆាន់មកមិនទេបានឯតហេតុនោះគឺសំដៅដល់យើងមាន compassion យើងមានករុណាណាញោមណាករុណាចង់និយាយបានថាអ្វីក៏ដោយដែលយើងគិតត្រូវប្រកបដោយមេត្តាធម៌ក្នុងនោះគឺយើងបញ្ចេញទៅករុណាធម៌ករុណាធម៌បានឯតហេតុនោះយើង give hand to someone ណាបានឯតជួយនរណាម្នាក់ណាជួយនរណាម្នាក់នោះបានឯតហេតុយើងនោះជួយគេណាអញ្ចឹងបើយើងធ្វើការងារទាំងឡាយទាំងពួងប្រកបដោយការគិតត្រូវហើយមានមនសិការត្រឹមត្រូវទៀតគឺសតិធិនេះសំខាន់ណាញោមព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងក្នុងលោកនោះគឺញាតិញោមនៅក្នុង the three universal characteristic បានន័យថាសាមញ្ញលក្ខណៈធម៌3យ៉ាងអនិច្ចំទុក្ខំអនត្តានោះណា impermanent suffering ហើយនឹង non self អនត្តានោះញាតិញោមកលិចមើលទៅសាសនាដតីលទ្ធិដតីគេមាន2ដែលសំខាន់ក៏គេអាចយល់ដែររាល់ថ្ងៃនេះ philosopher លើលោកនេះណាគេយល់ដែរគេមានគេយល់ថាអ្វីទាំងអស់គឺមិនទៀងទេពីណាក៏យល់ដែរញាតិញោមណោះទាំងអស់ក៏មិនទៀងទេហើយអ្វីដែលមិនទៀងគឺទុកប៉ុន្តែមួយដែលសំខាន់លើលោកញាតិញោមគឺណាំសែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងញាតិញោមមើលទៅសិក្សាចុះសាសនាណានៃក៏ដោយគឺអត់មាននិយាយអំពីណាំសែលអនត្តាទេញាតិញោមក៏បានយល់សិក្សាពីអនត្តានេះណាគឺកាច់បំបាក់នូវទិដ្ឋិរបស់ខ្លួនហើយមនុស្សទៅលោករាល់ថ្ងៃនេះដោយសារមានអត្តាប្រកាន់ខ្លួនហ្នឹងណាប្រកាន់ខ្លួនហ្នឹងហើយបានតែឆ្លោះទាស់ទេគ្នាបើដាក់ចុះនោះមានអ្នកចេញហើយមិនប្រកាន់ខ្លួនពេកអ្វីៗទាំងអស់សុទ្ធតែជាអនត្តាតើជាការប្រជុំចុះតើខណ្ឌ5តើនាមរូបអីតើស្អាតប៉ុណ្ណាក៏ដោយរូបសល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាមិនយូរប្រមាណរូបចរិយាចិត្តអស់ជាមិនចាស់ឡើយសូមអនុមោទនីអញ្ចឹងពុទ្ធលោកប្រសើរនៅតណាជាងសិលអីទាំងអស់ហ្នឹងប្រសើរនឹងសាសនាពុទ្ធហ្នឹងអត់មានកណ្ណាទេអពុទ្ធពុទ្ធញាតិញោមពុទ្ធមានគុណរឿងហ្នឹងក្នុងរឿងដែលបន្តមកដែលថាប្រសើរបកស្រាយវែងឆ្ងាយវិញមើលទៅព្រះអង្គសិតប្រសើរជាងគេហ្នឹងនៅត្រង់ណាបានត្រូវប្រសើរជាងមនុស្សប្រសើរជាងទេវតាប្រសើរជាងវិខុសសង្ញាតិញោមរក្សាសិលដូចអាយុធម៌ប្រហែលអង្គអាចទៅសួរចឹងផងអយុធធម៌ថាចប់ឲ្យមុនមកមើលមែនតើតើព្រះអង្គគឺជាសាស្ត្រាចារ្យមនុស្សនិងទេវតាជាលោកកវិទូជ្រាបច្បាស់នៅត្រៃលោករូបលោកអរូបលោកព្រហ្មលោកណាញាតិញោមណាអកម្មលោករូបលោកនិងអរូបលោកហ្នឹងគឺប្រសើរពុំពោះហើយមែនតើព្រះអង្គទ្រទ្រង់នៅគុណ3ដែលប្រសើរជាងមនុស្សនិងទេវតាទាំងអស់នោះគឺបញ្ញាគុណវិសុទ្ធិគុណនិងករុណាគុណមែនទេតើត្រង់កន្លែងក្នុងព្រហ្មជាលសូននេះចង់បញ្ជាក់ទៅប្រសើរនោះប្រសើរអីបានមិនដឹងទេឆ្លើយខ្លួនឯងទៅយាយចាំមកចាំមកសារមែនទេតើក្នុងព្រមចិលសូត្របាទអាត្មានៅឃើញព្រះអង្គមែនទេណាញោមអត់ឲ្យឆ្លើយបងឆ្លើយមែនមែនទេតើពិសេសមែនទេណាព្រះអង្គទ្រង់ឆាន់នៅមកមានហូបទឹកឯណាហូបសេះហ្នឹងហូបទឹកអូឆានហូបសេះក្នុងរឿងនោះប៉ុន្តែគោលដៅព្រះអង្គសួរមិនមកទៀតចង់ឲ្យព្រះអង្គទៅសើមិនក្នុងព្រំចិលិសុននេះសូមនិមន្តអធិប្បាយក្នុងណាសូមធ្វើមហាថែម្ដងសូមឆ្លើយយេលេជាមែនជាមែនជាមែនអត់ឯងមកមុំហ្នឹងអ
អេខាត់មកមុនមើលខាត់ត្រៃទៀតពីអង្គទៀតអត់ដែលធ្វើនោះថែដល់គេថាដែលធ្វើមហាថែដល់ធ្វើមហាថែម្ដងស្មីក៏ទីតបាយអញ្ចឹងក្រៅអរគុណអញ្ចឹងបាច់បកស្រាយក៏បាននៅពូម៉ោងច្រើនបើមានម៉ោងມັນសុបាយសំដែងធัวប៉ុន្តែប៉ិតជាមិនធ្លាប់មែនកូនចាស់ដែលទៅតែមកអាមេរិកថ្មីថ្មីនោះមិនធ្លាប់បើអ្នកនៅអាមេរិកយូរធ្លាប់ហើយតែគោះកែវហួសម៉ោងកែវពឹងចង់បែកទេកែវកន្លះតែអញ្ចឹងគឺយើងញាក់រលឹកវិលមកវិញបន្តិចទេស្មានមិនថែមច្រើនទេក្នុងមហាព្រហ្មជាលសូត្រដែលនិយាយពីភានវរៈទាំងពីរសំខាន់ហ្នឹងដែរព្រះអង្គតែគេបន្តជន់សរសើរព្រះអង្គអំពីសិលតូចសិលបណ្ដាសិលធំហ្នឹងជាគ្រាន់តែបន្តជន់ហ្នឹងយល់បានប៉ុណ្ណឹងទេទៅសើព្រះអង្គណាថាព្រះអង្គមិនធ្វើអំពើបញ្ញៃពីក្នុងមហាសិលថាព្រះអង្គមិនទៅនិយាយរយៈពេលអីច្រើនដើម្បីបានលៀបសការៈមកទេព្រះអង្គមិនបញ្ចុះបច្ច័យច្រើនព្រះអង្គមិនយកចិត្តយកថ្លាមអីដើម្បីបានបច្ច័យអីមកទេអានោះគឺទៅសើព្រះអង្គប៉ុណ្ណឹងក្នុងសិលក៏ប៉ុន្តែអ្វីដែលសំខាន់គឺទិដ្ឋិទាំង62នេះតែព្រះអង្គសម្ដែងថាទិដ្ឋិណាពួកសមណៈពួកព្រាហ្មណ៍សូម្បីបុះហើយបានចម្រើនមេចេតសមាធិយល់ដឹងច្បាស់ដឹងជាតិដឹងកំណត់រលឹកជាតិរហូតដល់សង្វតកវិវតកអីក៏ដោយក៏ប៉ុន្តែវានៅក្នុងទិដ្ឋិហ្នឹងក្នុងការគ្របសង្កត់របស់ព្រះអង្គព្រះអង្គបានដឹងនៅទិដ្ឋិហ្នឹងមិនមែនដឹងគាត់ថាអានឹងវាខុសទេព្រះអង្គដឹងថាអានឹងវាការមកដោយសារអីអានឹងវារលត់ទៅវិញដោយសារអីព្រះអង្គដឹងមជ្ឈបាយដើម្បីរំលត់នៅទិដ្ឋិហ្នឹងព្រះអង្គដឹងថាការរំលត់ទិដ្ឋិហ្នឹងគឺព្រះនិព្វាននេះអ្វីដែលអស្ចារ្យរបស់ពុទ្ធជាម្ចាស់គឺត្រង់កន្លែងហ្នឹងតាមពិតលោកចេះហើយញោមតែដល់មកលោកគឺព្រះអង្គបញ្ជាក់ខាងចុងហើយតែថានៅក្នុងចំណោមទិដ្ឋិទាំង62ហ្នឹងគឺអ្វីដែលព្រះអង្គដែលបឋជនមិនដឹងហ្នឹងណាកម្រនឹងបានដឹងកម្រនឹងបានចេះហ្នឹងគឺទិដ្ឋិហ្នឹងគឺជាផ្លូវខុសមួយហើយព្រះអង្គបានយល់ព្រះអង្គបានដឹងអំពីប្រភពនៃទិដ្ឋិហ្នឹងព្រះអង្គបានយល់អំពីការប្រកាន់ទិដ្ឋិហ្នឹងព្រះអង្គបានយល់អំពីមជ្ឈបាយកោះរំលើងនៅទិដ្ឋិទាំងអស់ហ្នឹងទិដ្ឋិសមុខាតោព្រះអង្គបានជីកកោះកាប់កបាលនៅទិដ្ឋិទាំងអស់ហ្នឹងឲ្យដាច់ស្រឡះហើយអត់មានទៀតទេដូច្នេះទៅព្រះអង្គប្រសើរជាងពួកសមណព្រាហ្មណ៍ហ្នឹងចាំបានប្រសូតហ្នឹងព្រះអង្គឲ្យឈ្មោះថាអត្តជាលមានសំណាញ់នៃសំណាញ់ក្របសង្កត់មាននៃថាធម្មជាគឺជាសំណាញ់នៃធัวមានន័យថាជាព្រមជាជាសំណាញ់ដ៏ប្រសើរមានន័យថាទិដ្ឋិជាលមានទិដ្ឋិជាសំណាញ់ចាក់ស្រេះទិដ្ឋិទាំង62នឹងអត់មានលទ្ធិក្រៅអំពី62ហ្នឹងទៀតទេប៉ុន្តែ62នឹងនៅក្នុងធម្មទេសនាព្រះអង្គងើបទៅណាអត់រួចទេចេញកន្លែងណាក៏ព្រះអង្គដោះស្រាយបានដែរអញ្ចឹងបានអ្នកមកចង់ចាញ់ព្រះអង្គយ៉ាងម៉េចក៏ដោយចេះដឹងយ៉ាងម៉េចក៏ដោយមានឫទ្ធិមានអភិញ្ញាយ៉ាងម៉េចក៏ដោយមកដល់ជួបព្រះអង្គគឺមិនងើបចេញអំពីសំណាញ់របស់ព្រះអង្គទេព្រះអង្គអាចក្របដូចជាអ្នកជំនាញបងត្រីដាក់មកសំណាញ់ទៅត្រីនឹងងើបបាត់រួចអញ្ចឹងអញ្ចឹងគឺអ្នកណាក៏ដោយមកចាញ់ព្រះអង្គមិនបានទេយើងសូត្រពីហុកហ្នឹងដឹងណាណាអាហ្នឹងគឺជាចំណុចសំខាន់ហើយធម៌ហ្នឹងឈ្មោះមួយទៀតថាវិជ្ជាសង្គ្រាមមានសង្គ្រាមឈ្នះព្រះអង្គមិនចេះចាញ់ឡើយសូមអនុមោទនីចឹងសូមអរតនីនិមន្តទៅនិកថាទាំង4ព្រះអង្គស្វាគមន៍នៅប្រសូតគ្នាចូលមីក្រូពីនេះតមួយទៀតឯងបានកំដរគ្នាNo.
namo គុណកនិកថាដែលបានស្វាគមន៍ជាយនៅកម្ពីប្រសូតរំលឹកឡើងវិញប្រសូតមានបានក្បាលមិនញាតិញោមមានបានក្បាលប្រសូត64ក្បាលចាប់ពីបិដកលេខ14ដល់លេខ75 7មានចំនួនប្រសូតប្រមាណមានចំនួនប្រសូតប្រមាណញាតិញោមដឹងទេតែមិនដឹងទេមកក៏មិនដឹងអស់ដែរ
ប៉ុន្តែអាត្មាអាចប្រាប់បានកម្ពីទីខនិកាយមានតែ34ប្រសោតទេវែងវែងណាបងតែមានព្រមជាអសោតជាបានរៀនទាំងអស់គ្នាហើយខ្ញុំចូលទៅវិញអានបងអានចាំក៏ដោយមិនចាំក៏ដោយចេះក៏ដោយមិនទាន់ចេះក៏ដោយយើងអានទៅអានមកគឺជាឧបនិស្ស័យរបស់យើងហើយរហូតដល់តសុត្រៈសោតជាចុងបញ្ចប់នៅក្នុងកម្ពីទីខនិកាយមាន34ប្រសោតកម្ពីមជ្ឈិមនិកាយមាន152ប្រសោតគម្ពីរសង្យុត្តនិកាយមានចំនួន 7762 សូត្រគម្ពីរអង្គុត្តរនិកាយមាន 9557 ណា 9500 ណា 500ជាងបសូនភ្លេចបាត់ហើយណាជាង 9000 បសូនដល់កតកនិកាយអង្គុត្តរបកតកនិកាយ15គម្ពីរផ្សេងទៀតអញ្ចឹងច្រើនណាស់គម្ពីរបសូនហ្នឹងណាប៉ុន្តែយើងរៀនតតែចប់ជាមួយពុទ្ធិកសមាគមប្រសងខ្មែរយើងឥឡូវយើងរៀនមកបសោតនៅប្រមាណ10000បសោតទៀតយើងរៀនមួយឆ្នាំ2 3បសោត4 5បសោតទៅបសោតណាខ្លីបាន20 30បសោតទៅមួយឆ្នាំហ្នឹងណាណាយើងរៀនចប់ទាំងអស់គ្នាសូមអនុមោទនាអញ្ចឹងដល់កម្ពីចុងក្រោយកម្ពីអីនិយមចុងក្រោយស្អីគេកម្ពីចុងក្រោយអភិធម្មអភិធម្មហ្នឹងប្រែតែធัวធัวល្បីណាបើពាក្យសពថ្ងៃតល្បីគេហៅអីគេហៅតារាអញ្ចឹងតែមិនធัวមិនធัวតារាទេណាធัวគឺអភិធម្មធัวជ្រៅអភិធម្មដែលយើងបានលើកមកនេះមាន164ខដែលយើងយកមកសូត្រថ្ងៃនេះ15សន្លឹកហ្នឹងណា164ខប៉ុន្តែមិនឲ្យអត្ថាធិប្បាយទាំងអស់ទេ164ខចែកចេញជា2មេតកមេតិកានិងទុកមេតិកាតេកមេតិកាបានន័យថាបတ်មេតិកាខាងដើមពួក33ណាកំរងធွာ33ហើយនឹងទុកមេតិកាកំរងធွာ22ណាអញ្ចឹងសូមទី1បកុលឲ្យធម្មកថាស្រុកស្រែបកុលមានលង្ការឲ្យចាំសជនណាមានកូនច្រើនណាសបោកូនច្រើនណាឥឡូវ10នាទីទៅមិនបាច់រៀបរាប់កូនច្រើនពេកទេណារៀបរាប់ធម៌អំពីតេកមេតិកាយកមេតិកាណាមួយតាមអធិស្ស្រ័យនិមន្តអត្ថាធិប្បាយសូមអនុមោទនីកណ្ដាលសូមឱកាសពីព្រះធរៈគ្រប់ព្រះអង្គរតនតេជសាវន្តានីទូព្រះគង្គខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មាលង្ការោសូមលើកហត្ថប្រណម្យកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យនិងសូមនមស្ការថ្វាយបង្គំចំពោះព្រះបណ្ឌិតព្រះអង្គគ្រូប្រធានព្រះមហាថេរៈនិងព្រះអនុថែប្រកាសនាគរព្រះអង្គដោយសេចក្តីគោរពដ៏ពុកពោះបំផុតជាពិសេសគុណព្រះអង្គគ្រូទាំង6ព្រះអង្គដែលបានគង់លើក្រេតធម្មិសនាចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីលោកតាលោកយាយពុកម៉ែបងប្អូនជួនរួមជាតិទាំងអស់នៅក្នុងថ្ងៃនេះបានចូលរួមពេលទេទៅបានជួយចូលរួម3ថ្ងៃ3យប់ហើយចប់នៅថ្ងៃនេះសប្បាយចិត្តទេញាតិញោមប្រហែលថ្ងៃនេះសប្បាយចិត្តអាត្មាក៏រំភើបសប្បាយមែនទែនក្រោមការរៀបចំរបស់ពុទ្ធកសមាគម
ប្រសង់ខ្មែរនៅសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់បងគ្រូប្រធានបងគ្រូមឹងសាងដែលបានផ្ដល់ទីកន្លែងជួបជុំគ្នាហើយក៏រៀបចំយ៉ាងអឡារឹកក៏គ្រឹកក្កែងមែនទែនថ្ងៃម្សិលមិញនេះបរិយាកាសអាកាសធាតុនឹងក៏ដូចជាចូលរួមសហការជាមួយយើងទាំងអស់គ្នាធ្វើឲ្យកម្មវិធីនឹងហើយវិសាខបូជាប្រព្រឹត្តទៅរលូនទៅសប្បាយចិត្តណាស់ហើយអាត្មាគិតថាមួយក្នុង1000មានន័យថាយើងធ្វើបានក្នុងភាពជោគជ័យដែលកម្រនឹងរៀបចំបានល្អបែបនេះណាស់សម្បីតែនៅស្រុកខ្មែរយើងក៏ដែរតែជាមោទនភាពមួយដែលយើងបង្ហាញនៅវប្បធម៌ទំនៀមទម្លាប់ប្រពៃណីនៅលើឆាកអន្តរជាតិមានន័យថាបង្ហាញទាំងថ្នាក់ជាតិទាំងអន្តរជាតិយើងឃើញមានសាលមិញមានប្រសង់ទី B ក៏មកចូលរួមប្រសង់ភូមិមេហើយប្រសង់ផ្សេងផ្សេងទៀតហើយសម្បីតែខ្មែរហ្នឹងមានតាំងពីខ្មែរកដាលខ្មែរក្រោមហើយខ្មែរលើទៀតមានតែសុចមកដែរតែមិនយ៉ាងឃើញថាបានគ្រប់កន្លែងទាំងអស់ហើយយើងសង្កេតមើលអ្វីដែលពុទ្ធព្រះអង្គទ្រង់ព្យាករទុកឃើញថាបច្ចុប្បន្នភាពនេះយើងឃើញពុទ្ធសាសនាយើងបានរីកសាយភាយទៅបច្ចុប្បន្នប្រទេសពាក្យថាបច្ចុប្បន្នប្រទេសគឺប្រទេសដែលមិនមែនមជ្ឈិមប្រទេសមជ្ឈិមប្រទេសប្រទេសឥណ្ឌាឥឡូវនេះនៅអាស៊ីយើងនៅខ្មែរថៃភូមាក៏មានការបួរៀនមានការសិក្សារៀនសូត្រពធព្រះវិន័យហើយបច្ចុប្បន្ននេះយើងឃើញនៅបច្ចុប្បន្នប្រទេសនៅលោកខាងលិចទេក៏មានការចាប់អារម្មណ៍ខ្លាំងមែនទែនជាពិសេសពាក់ព័ន្ធទៅនឹងសមាធិវិបស្សនាហើយមិនមែនជារឿងចៃដន្យទេព្រះពុទ្ធសាសនាយើងពាក់ព័ន្ធនឹងវិសាខបូជាថ្ងៃម្សិលមិញស្មាតុំរំលឹកបន្តិចថាសម្បីតែអង្គការសហជីវជាតិ UN ក៏បានយកវិសាខបូជានេះដាក់ជាបុណ្យអន្តរជាតិបុណ្យវិសាខ UN ដោយយើងដឹងទាំងអស់គ្នាគុណចាស់អង្គគ្រូបណ្ឌិតហុកសុវណ្ណក៏បានលើកឡើងពីខាងដើមថាថ្ងៃទី15ខែធ្នូឆ្នាំ1999អង្គការយកមួយនេះបានចាត់ពុទ្ធសាសនាបុណ្យវិសាខបូជានេះជាវិសាខ UN ហើយអង្គការសហជាតិបានធ្វើសង្ឃយកទស្សនៈនៃ3យើងក៏3ដែរថាពុទ្ធប្រសូតពុទ្ធត្រាស់ដឹងនិងពុទ្ធព្រះនិព្វានឯអង្គការសហជាតិក៏រកឃើញ3ដែរទី1សាសនាពុទ្ធសិទ្ធមានន័យថាជាសិទ្ធស្វ័យសម្រាប់ពុទ្ធសាសនិកជននឹងគឺមានសិទ្ធសម្រេចក្នុងការប្រពៃធ្វើអត់ប្រកាន់ពូជសាសទេគឺថាពុទ្ធសាសនាជាសាសនាដែលណែនាំឲ្យស្គាល់គឺយើងមានសិទ្ធិសម្រាប់ក្នុងការរៀបចំធ្វើទី2ធម្មនីតិនិងធម្មភាវៈមានន័យថាពុទ្ធសាសនាជាមូលដ្ឋាននៃសន្តិភាពអង្គការ UN គេរកឃើញអញ្ចឹងដោយសារក្នុងខ្លឹមសារពធយើងដឹងហើយមានពាក្យថាអភិជាបច្ឆាំងសុខังលោកគេគឺថាក្នុងលោកនេះកាលណាបើមនុស្សមិនមានការបៀតបៀនគ្នាទេគឺនាំមកនៅសេចក្តីសុខណាចរកម្មឃាតកម្មភេរវកម្មអត់មានឯកាលណាបើមនុស្សលោកយើងយកខ្លឹមសារពធរបស់ពុទ្ធនឹងមកគោរពប្រតិបត្តិហើយដល់ទី3គឺគេរកឃើញថាព្រះពុទ្ធសាសនាជាជីវសាស្ត្រលក្ខណៈមានន័យថាព្រះដ៏មានវិភាកព្រះអង្គខ្លួនព្រះអង្គផ្ទាល់នឹងគឺបានផ្សារភ្ជាប់ជីវិតព្រះអង្គនឹងជាមួយនឹងធម្មជាតិពេលដែលព្រះអង្គប្រសូតនៅឯណាញោម
ក្រោមដើមឈើឬក៏នៅវិមានប្រាសាទក្រោមដើមឈើហើយដល់ព្រះអង្គត្រាស់ដឹងនៅណាក្រោមដើមឈើទៀតដល់ព្រះអង្គព្រះនិព្វានក្រោមដើមឈើចឹងហើយបានអង្គការសហជីវជាតិមើលឃើញថាជីវិតរបស់ពុទ្ធជាម្ចាស់គឺជាជីវសាស្ត្រលក្ខណៈគឺមានលក្ខណៈពិសេសមួយគឺផ្សារភ្ជាប់ជីវិតព្រះអង្គខ្លួនឯងនឹងជាមួយនឹងធម្មជាតិចឹងហើយបានណែនាំឲ្យពិភពលោកយើងស្រឡាញ់ធម្មជាតិកាលណាបើពិភពលោកស្រឡាញ់ធម្មជាតិធម្មជាតិក៏នឹងរក្សាយើងវិញដោយពុទ្ធដីកាដែលព្រះអង្គសម្ដែងថាធម្មោហវេរកតិធម្មចារិនបុគ្គលណាប្រព្រឹត្តធម៌ធម៌រមែងរក្សាបុគ្គលនោះវិញ one who protect the dhamma will be protected by the dhamma គឺពេលណាដែលយើងគោរពធម៌ធម៌ហ្នឹងនឹងរក្សាយើងវិញបុគ្គលណាគោរពច្បាប់ច្បាប់ក៏នឹងរក្សាយើងយើងវិញនេះចំណុចនេះហើយដែលធ្វើឲ្យអង្គការ UN បានចាត់ទុកថាវិសាកម្ពុជាជាវិសា UN គឺសូមចូលរួមរឿងវិសានឹងប៉ុណ្ណឹងហើយឥឡូវដល់ក្រុមសាដោយសារឃើញសូមឯងសប្បាយចិត្តពេកហើយឆ្លៀតឱកាសចូលរួមនិយាយបន្តិចទៅថាមិនមែនតែខ្មែរយើងទេគឺថាគ្រប់ជាតិសាសន៍ទាំងអស់គេប្រົບធ្វើឲ្យរហូតដល់អង្គការដ៏ធំដែលហៅថាអង្គការយៈនេះអង្គការសាធារណជាតិនេះបានចាត់ទុកថាជាបុណ្យដ៏ពិសេសមួយនៅក្នុងពុទ្ធសាសនាជាមោទនភាពមែនទែនសម្រាប់ពុទ្ធសាសនារបស់យើងបងហើយអស់ម៉ាណេទីហើយចិត្តអស់ផងអឺដល់អស់5ជាងហើយឥឡូវចូលខ្លឹមសារក្នុងប្រធានបទដែលស្មារតីលើកឡើងគឺនិយាយអំពីអភិធម្មព្រោះអភិធម្មមែនទែនទៅអាធម៌អភិធម្មនេះមានតម្រូវណាស់ព្រោះមានតម្រូវក្នុងពុទ្ធសាសនាយើងគឺកម្ពីអភិធម្មហ្នឹងគឺកម្ពីចុងក្រោយគេព្រោះហើយយើងរៀបរាប់ទៅថាមាន7ធំធំហើយបើនិយាយពីធម្មខណ្ឌមានច្រើន42,000ប្រធមខណ្ឌរបស់វិន័យតែគុណចាស់ព្រះអង្គលើកឡើងមាន21,000ទេហើយប្រសូតក៏មាន21,000ដែរហើយដល់អភិធម្មនេះមាន42,000ដល់បូកទាំងវិន័យបូកទាំងប្រសូតនិងអភិធម្មទៅបានប្រមាណបាន84,000ប្រធមខណ្ឌអាត្មាសូមសរុបកិនបកស្រាយរឿងពាក្យដោយអភិធម្មគុណចាស់អង្គគ្រូធម្មសេរីបានលើកឡើងហើយថាជាធម៌មានជំរៅដោយសភាវៈអញ្ចឹងសភាវៈធម៌នៅក្នុងព្រះអភិធម្មហ្នឹងមានប្រមាណយានយល់មានហ្នឹងណាមាន4នៅសភាវៈធម៌ហ្នឹងធម៌ដែលជាសភាវៈហ្នឹងគឺទី1ចិត្តបរមត្តព្រោះចិត្តបរមត្តទី2ចិត្តស័កទី3រូបទី4និព្វានបរមត្តហ្នឹងវាមាន4ដែលហៅថាបរមត្តធម៌ហ្នឹងគឺចិត្តបរមត្តចិត្តស័កបរមត្តរូបបរមត្តនិងនិព្វានបរមត្តហើយដូចញាតិញោមគុណចាស់គ្រប់អង្គគ្រប់គ្នានេះបើនិយាយទៅនៅក្នុងបរមត្តទាំង3ដែលយើងតាំងពីចុងជើងតាំងពីបាតជើងដល់ចុងសក់នេះគឺនៅក្នុងបរមត្តទាំង3បើយើងចែកមើលដែលហៅថាខណ្ឌ5បរមត្តទាំង3នេះចែកមកបានខណ្ឌ5គឺចិត្តបរមត្តបានដល់វិញ្ញាណខណ្ឌហើយចិត្តស័កបរមត្តបានខណ្ឌ3គឺវេទនាចិត្តស័កជាវេទនាខណ្ឌសញ្ញាចិត្តស័កជាសញ្ញាខណ្ឌសោចិត្តស័ក50គាត់ទៀតជាសង្ខារខណ្ឌហើយសល់មួយទៀតគឺរូបបរមត្តហ្នឹងជារូបខណ្ឌអញ្ចឹងទាំង3ហ្នឹង
ដូចនិព្វានយើងនិយាយអត់ដល់ទេសាយើងអត់ទាន់បានសម្រេចប៉ុន្តែឥឡូវនិយាយថាបើនិយាយពីសភាវៈមាន4ក្នុងបរមត្តធម៌ហ្នឹងក៏ប៉ុន្តែយើងនិយាយត្រឹម3ព្រោះវាជាជីវិតប្រចាំថ្ងៃរបស់យើងដូចថ្មលើកឡើងមិនអញ្ចឹងថាយើងមានចិត្តចតសក្ដិរូបប៉ុន្តែនៅក្នុងតិកមេតិកានៅក្នុងគម្ពីរអភិធម្មហ្នឹងមានដល់22ប៉ុន្តែថ្មលើកតែខាងដើមទេដូចតែលោកម្ចាស់ហើយញាតិញោមពុទ្ធបរិស័ទបានស្ដាប់បានលឺទាំងអស់គ្នាថាកុសលាធម្មាអកុសលាធម្មាអព្យាកតានៅធម្មាក៏ធម្មាដែរមកក៏មកដែរមេអឺនឹងលាវកុសលាធម្មាកុអកុសលាធម្មាកុសលាធម្មាអព្យាកតាធម្មានេះគឺពុទ្ធព្រះអង្គបង្រៀនអំពីពួកធัวណានៅក្នុងតេកាមេតកានេះគឺថាមានឃ្លាខាងចុងនេះគឺធម្មាទាំងអស់មេដូចអ្នកកផ្លែយោទៅនិទានថាអកហមក៏ធម្មាអសក៏ធម្មាមែនយ៉ាងនេះគឺថានៅក្នុងសភាវៈលក្ខណៈពធអបធម្មនោះមានចម្រើនណាស់បងចិត្តដោយអត្ថៈដឹងនៅអារម្មណ៍ធម្មជាតិណាដែលដឹងនៅអារម្មណ៍ធម្មជាតិនោះហៅថាចិត្តចឹងបានពេលដែលយើងថាមនុស្សស្លាប់គឺមនុស្សអស់អត់មានវិញ្ញាណអញ្ចឹងវាស្មើនឹងកាត់អស់ហើយវាអត់ដឹងអីទេតែដឹងដៅដឹងតិចហើយឃើញឮធំខ្លាំងដឹងរស់ដឹងសម្ពោះដឹងរឿងអីសោះគ្រប់នឹងមកពីមានចិត្តអញ្ចឹងចិត្តនឹងដោយអត់ថាធម្មជាតិណាដែលដឹងដល់អារម្មណ៍ធម្មជាតិនឹងហៅថាចិត្តហ្នឹងហើយហើយដល់ចិត្តសឹកនឹងគឺធម្មជាតិណាដែលកើតរួមជាមួយចិត្តនឹងធម្មជាតិនឹងហៅថាចិត្តចិត្តសឹកឧទាហរណ៍ថាធម្មជាតិនៃចិត្តដឹងតាមតែអារម្មណ៍ឯងក៏ប៉ុន្តែដល់ទៅលោភៈចិត្តសឹកវាមកកើតជាមួយចិត្តហ្នឹងក៏ហៅថាលោភៈចិត្តទៅទោសៈចិត្តសឹកមកកើតជាមួយចិត្តហ្នឹងក៏ហៅថាទោសៈចិត្តទៅអញ្ចឹងណាហើយផ្សេងទៀតក៏អញ្ចឹងដែរធម្មជាតិណាដែលកើតរួមជាមួយចិត្តធម្មជាតិហ្នឹងលោកហៅថាចិត្តសឹកហើយដល់រូបធម្មជាតិណាដែលបែកធ្លាយធម្មជាតិហ្នឹងហៅថារូបបតីតិរូបੰងដោយរងងាយញាតញោមគ្រប់ពេលគ្រប់ពលានេះគឺបែកធ្លាយរហូតយើងអត់ដឹងទេភ្លេចមួយឆ្នាំតែមួយឆ្នាំហើយសក់ស្កើទៅថ្មីបាក់ទៅសាច់ជ្រីជ្រួញដែរហ្នឹងហើយតែរូបហ្នឹងវាបែកធ្លាយរហូតទៅអញ្ចឹងណាក៏ប៉ុន្តែអាត្មាសូមជម្រាបថាក្នុងតិកមេតកាហ្នឹងគឺព្រះរាមវិភាកឲ្យយើងមើលឃើញថាអ្វីអ្វីវាជាធម្មវាជាធម៌មិនមែនសត្វនេះសត្វតោមិនមែនសត្វនេះជីវោមិនមែនជីវិតសញ្ញោសូនចាក់សត្វបុគ្គលនឹងឯងនឹងជាខ្លឹមសារនៅក្នុងតេកមេតកានេះក៏ប៉ុន្តែជាទូទៅយើងច្រើនតែប្រកាន់ដោយអត្តាទិដ្ឋិអត្តានុទិដ្ឋិដោយយល់ឃើញថាវាជាយើងជាសាស្ត្រជាបុគ្គលអីចឹងទៅចិត្តតែមួម៉ៅក្រៅលហើយជាមួយអ្នកនេះជាមួយអ្នកនោះអីក៏ប៉ុន្តែតាមពិតអ្វីទាំងអស់ដែលកើតឡើងវាជាធម្មាវាជាធម្មៈវាជាធម្មជាតិដែលកើតឡើងព្រោះហេតុបច្ច័យវាអត់មានអ្នកណាបង្កើតឡើងដោយចំណងដែលចង់ហើយក៏កើតឡើងនេះគឺមានហេតុបច្ច័យគ្រប់គ្រាន់ក៏ការឧទាហរណ៍ថាយើងឃើញរូបយើងថាយើងអញ្ចឹងក៏ប៉ុន្តែហេតុបច្ច័យនៃការរៀបចំដើម្បីឲ្យការឃើញនឹងកើតឡើងឧទាហរណ៍ថារូបបើសិនជាយើងមានតែភ្នែកអត់មានរូបមកកាន់កលោមមើលឃើញទេអត់ឃើញទេអញ្ចឹងចក្ខុប្រសាទសភាវៈថ្លានៃមហាភូតរូបនឹងវាមានរូបបារម្ភនៅក្នុងអាយតនៈនេះវាមានរូបអាយតនៈរូបអារម្មណ៍នឹងមកកាន់កលោននៃចក្ខុប្រសាទហ
ើយនៅក្នុងខណៈនឹងវាមានអាឡោកៈសំនិសិតាំងមានន័យថាវាមានលំហនៅក្នុងហេតុអីចាដែលយើងសិក្សាក្នុងវាមានលំហមួយដែលបណ្ដាលឲ្យរូបារម្មណ៍នឹងមកកាន់កលងនៃចក្ខុវិសាទហើយចក្ខុវិញ្ញាណដែលថាមានចិត្តចក្ខុវិញ្ញាណកើតឡើងឃើញនៅរូបនឹងចឹងវាអត់មានយើងទេវាគ្រាន់តែជាការកើតឡើងនៅអត់មានយើងអញ្ចឹងតែតងទៅនឹងវេញឯអភិធម្មនឹងវាជ្រើញញោមណាថាទៅពីរស់ប៉ុន្តែឥឡូវចង់និយាយថាបើអ្វីអ្វីគ្រាន់តែជាធម្មអញ្ចឹងញាតិញោមមកសូត្រត្រៃវិដករៀនមិញហ្នឹងឥឡូវឲ្យមិននីតិទៀតរៀនសូត្រត្រៃវិដកមិញមែនតោឯងគូហើយញាតិញោមមកសូត្រមកអីមិញហ្នឹងតែទៅបានប្រយោជន៍អីបើអ្វីអ្វីទាំងអស់ជាធម្មហ្នឹងគឺមិនជាការជាប្រយោជន៍ពីធម្មហ្នឹងធម្មហ្នឹងធម្មនេះមានដែលលើកឡើងខាងដើមនេះវាមានតិកមេតកានេះវាមាន3មានកុសលាធម្មាតែយើងនេះដែលកើតឡើងរយៈពេល3ថ្ងៃនេះបើនិយាយតាមបរមត្ថធម៌អភិធម្មមែនយើងវាជាកុសលាធម្មាពួកធួជាកុសលកុសលដោយអត្ថានាំវាអត់មានទុកហើយមានផលជាសុខវាផ្ទុយវាអកុសលអកុសលវាមានផលជាទុកនឹងវាមានផលជាទុកហើយប្រកបដោយទុកចឹងណាហើយដល់អព្យាកតៈនេះវានឹកបើនិយាយក្នុងពួកចិត្តវាជាវិបាកចិត្តហើយនឹងកិរិយាចិត្តរួមទាំងរូបបរមត្ថនឹងផងបានលោកហៅថាអព្យាកតាធម្មនេះពួកធួយជាអព្យាក្រិតក៏ប៉ុន្តែដូចយើងមកទាំងអស់គ្នានេះគឺថាដោយអំណាចកុសលហើយបច្ច័យនៃកុសលកើតឡើងក៏មកសូត្របត្រៃវិដកពេញមួយថ្ងៃម្សិលមិញធ្វើពិធីវិសាខបូជាជាពេលប្រហែលថ្ងៃនេះវាជាធម្មាវាជាកុសលាធម្មាតែជាទូទៅដោយសារមនុស្សយើងប្រកាន់អញ្ចឹងទៅច្រើនពេលខ្លះអាណាល្អល្អវាខ្លួនឯងអញ្ចឹងណាអាណាមិនល្អគេថាកុសលាអានអកុសលាឯងនេះឯងអញ្ចឹងដែរអញ្ចឹងហើយបានលោកតាឆាងកាគាត់ថាអារឿងដែលត្រូវច្រើនទៅនៅលើខ្ញុំខុសតូចខុសធំច្រើនទៅនៅលើគេកំហុសខ្លួនឯងខ្លាញ់មិនទៅចាញ់ទេតែបើកំហុសរបស់គេឃើញផងឮផងអានេះនឹងដោយសារនឹងយើងប្រកាន់ទៅវាច្រើនទៅស្អីក៏អាចឲ្យតែល្អដល់មិនល្អគេក៏ប៉ុន្តែសរុបខ្លឹមសារមកគឺថាអ្វីៗទាំងអស់គឺវាមានហេតុមានបច្ច័យវាជាសភាវៈលក្ខណៈវាជាសភាវៈធម៌អស់មកហើយណាក្រាស្ដាយគូបកស្រាយសតេគោលធ្វើធម្មកថាសតេល្បីល្បីហើយញាតិញោមស្ដាប់ទៅគឺប្រអងសំដែងល្អល្អណាស់បងញាតិញោមចង់ស្ដាប់ទៀតតើតែមិនថែមមកទេតើធ្វើថែមប៉ុនបងតែក្រោយមុនលោកទេសនាល្មងទៅអានឹងបានស្ដាប់ច្រើនឬក៏ស្អែក memorial day ហ្នឹងមានឱកាសមុនប្រសងធម្មថា6អង្គហ្នឹងទេសនាទៀតទៅស្មាអត់ទេគាត់គឺពីរោះមែនបងពីរោះអញ្ចឹងនៃអភិធម្មគឺធ្វើជ្រៅណាស់យើងពិបាកនឹងសិក្សាដោយបញ្ញាយើងនៅទុនខ្ចីក៏ប៉ុន្តែតែព្រះអង្គសម្ដែងពុទ្ធសាសនាធម្មមានអកុសលាធម្មមានអព្យាកតាធម្មមានគឺអ្វីអ្វីក្នុងលោកគ្រាន់តែជាធម្មៈប៉ុណ្ណោះបើវាកើតឡើងហើយវាកើតទៅគេថាវាយើងដើរចូលថ្មទៅប៉ះទៅវាឈឺជើងហើយវាជាវាឈឺប៉ុន្តែក៏ទៅតូចចិត្តជាមួយនឹងអាឈឺទៀតពួកវាដើរប៉ះទៅហើយមិនចឹងណារបស់ហ្នឹងវាពិបាកហើយវាបាត់ទៅក៏ទៅការទុកជាមួយអាបាត់ហ្នឹងទៀតវាពិបាកទៅហើយអានឹងវាជាវាមានហេតុមានបច្ច័យរបស់វាអញ្ចឹងអ្វីអ្វីក្នុងលោកគឺកើតឡើងវាមានហេតុបច្ច័យរបស់វាណាសូមអរគុណណាសម្ដែងតនចប់ទាំងអស់បណ្ដែប៉ុណ្ណឹងសិន
ងាកទៅក្រែខាងចុងនៅយូរជាងគេតែយើងចិត្តសំដែងធម៌យូរហើយណាយូរហើយអញ្ចឹងនៅក្នុងទុក្កមេតិកាវិញណាសូមនិមន្តយកមួយណាក៏បានមកអត្ថាធិប្បាយមួយតែមួយពួកបានហើយទៅណាទុក្កមេតិកាយកកន្លែងណាមួយក៏បានចំនួន10នាទីទៅណាសូមអនុមោទនីទៅមកដល់ដេកឆ្លងញ៉ៃមកទៀតណោមានញោមដែលនៅទាំងស្មាមកចេះសុំសភៅនឹងអត់បានដាក់មកទេព្រោះវាធ្ងន់ប៉ុន្តែមានប្រហែលជា50ក្បាលដែរបើញាតិញោមណាចង់បានទៅចប់កម្មវិធីទៅនៅក្បែរតសនប្រហែល50ក្បាលអញ្ចឹងចាំចែកគ្នាទៅហើយញោមកូពីចែកនេះមើលទៅព្រោះដាក់មកកើតវាធ្ងន់ពេកបាទជារតនៈដ៏ដំដំសារពុខពោះលះលោដាសិដីគោរពកោក្រែងក្រៃលែងសិនបាសការស្វាយគុំពោះអង្គគ្រូបណ្ឌិតអង្គគ្រូនយោនិងអធិរាគោព្រះអង្គទាំងអស់ដោយសិដីគោរពកោក្រែងស្វាយគុំកាណាប្រសងគ្រប់ព្រះអង្គទាំងអស់មានព្រះអង្គគ្រូធម្មកថាគ្រប់ព្រះអង្គបាទខ្ញុំកាណាតាមពិតទៅជំនាញអូផ្លេចចំណងពោញាតញោមអស់មកនិយាយបាទអឺមិនជំនាញទេអភិធម៌អឺអាចទេតេរឿងបាទតេរឿង500ជាតិដកហ្នឹងអាទេចិត្តអស់ហើយ5ឆ្នាំទេតេរឿងហ្នឹងណាបាទជា500ម៉ោងដែរណាឥឡូវឲ្យទីអរិធម៌ទេសិនណានៅក្នុងទុក្កមេតិកាណាធម៌ព្រះអង្គសំដែងមកណាហេតុធម្មាណាហេតុធម្មាសហេតុកាធម្មាអហេតុកាធម្មាពួកធម៌ជាហេតុពួកធម៌មិនមែនជាហេតុពួកធម៌ប្រព្រឹត្តទៅជាមួយនឹងហេតុពួកធម៌មិនប្រព្រឹត្តទៅជាមួយនឹងហេតុអីច្រើនដល់ពួកធម៌ជាហេតុហ្នឹងយើងអាចនិយាយទៅនៅក្នុងលោភៈហេតុលោភៈហេតុទោសៈហេតុមោហៈហេតុដូចជាយាយញោមឃើញផ្កាស្អាតអញ្ចឹងស្រឡាញ់ផ្កាអត់ឡើងមានអីជាហេតុលោភៈហេតុណាហើយយើងមកហើយមានហេតុផ្សេងទៀតដូចថាដើរដើរទៅវាចពុះដុំថ្មឈឺជើងខឹងដុំថ្មអត់មានអីជាហេតុទោសៈហេតុណាហើយតែកាលណាមានលោភៈហើយមោហៈហេតុហ្នឹងក៏វាមកជាមួយហើយទោសៈកើតឡើងមោហៈហ្នឹងក៏កើតជាមួយដែរណាហើយមានហេតុ3ផ្សេងទៀតគឺអលោភៈអតោសៈអមោហៈដូចជាយើងមកបុណ្យកុសលអញ្ចឹងមានអីជាហេតុអលោភៈអតោសៈអមោហៈអាហ្នឹងពួកធម៌ជាហេតុអាហ្នឹងវាប្រឹកទៅតាមហេតុទាំងអស់បានព្រះអង្គសម្ដែងថា
យេធម្មាហេតោបព្វវាទេសង្ហេតំតថាគតោណាធម៌ទាំងឡាយកើតឡើងពីហេតុព្រះតថាគតទ្រង់ត្រាស់សម្ដែងនៅហេតុនៃធម៌នោះណាប៉ុណ្ណឹងព្រះសារីបុត្របានសម្រេចអ្នកផលគឺអ្វីអ្វីទាំងអស់ដែលប្រព្រឹត្តទៅហ្នឹងគឺប្រព្រឹត្តទៅដោយមានហេតុជាបច្ច័យហើយដល់មកអហេតុកាធម្មានេះសហេតុកាធម្មាអហេតុកាធម្មាពួកធម៌ដែលមិនមែនមិនប្រកបដោយហេតុនោះអាហ្នឹងបើយើងនិយាយទៅក្នុងចិត្តគឺសំដៅទៅលើអហេតុកៈចិត្តមានអកុសលវិបាក7កុសល8ហើយទៅក្នុងហសតបាតៈចិត្តអី3បន្ថែមទៀតទៅអាហ្នឹងធម៌ចិត្តហ្នឹងកើតឡើងដោយអត់មានលោភៈហេតុទោសៈហេតុមោហៈហេតុអលោភៈហេតុអទោសៈហេតុអមោហៈហេតុអញ្ចឹងប្រព្រឹត្តទៅដោយកើតឡើងដោយអត់មានហេតុទាំង6ហ្នឹងប៉ុន្តែយល់ទេយើងតែអវិធមលឹកឈឹងហ្មងណាអាហ្នឹងបានន័យថាធម៌ហ្នឹងដូចជានៅក្នុងចក្ខុវិញ្ញាណអីអញ្ចឹងការឃើញរូបដូចញាតិញោមកលែងមកឃើញលោកអញ្ចឹងកលែងខ្វាច់មកឃើញអីឃើញអីកលែងមកប្រមាណអង្គឃើញអីឃើញរូបទេណាប៉ុន្តែដែលដល់ឃើញលោកហ្នឹងចិត្តហ្នឹងវាកើតច្រើនខណៈហើយណាដូចជាវាត្រូវឆ្លងកាត់អតីតពវាំងពវាំងកចលនៈពវាអាពវាំងគបឆេតៈហើយបានចូលមកកាន់បញ្ញាវិរិយវចនាមនោធាតធ្វើកិច្ចនៅក្នុងការរៀបរកអារម្មណ៍ដែលមកកាន់កន្លងព្រះអង្គគ្រូចន្ទសជនលើកឡើងមកអញ្ចឹងថារូបវាបាក់ទុកមកមកកាន់កន្លងនៃចក្ខុមានពន្លឺហើយអញ្ចឹងទៅហើយមានមនសិការៈក៏ឃើញរូបនឹងហើយពេលដែលដាច់ប្រវាំងពឹកទៅបានមនោធាតនឹងធ្វើអវចនារៀបរកអារម្មណ៍ហើយរៀបរកអារម្មណ៍ហើយបានចក្ខុវិញ្ញាណនឹងកើតឡើងចក្ខុវិញ្ញាណនឹងធ្វើកិច្ចមួយគឺទស្សនកិច្ចទស្សនកិច្ចនឹងឯងឃើញតែរូបឯងអត់អាចទៅឃើញអីផ្សេងចក្ខុវិញ្ញាណនឹងឃើញតែរូបតែម្យ៉ាងហើយដល់ថាឃើញផ្កាឃើញលោកឃើញញាតិញោមនឹងអានឹងវាចូលទៅកាន់មនោវិញ្ញាណធាតមនោធាតនោះបាត់ហើយចិត្តនឹងវាលឿនរហ័សណាហើយចក្ខុវិញ្ញាណនឹងធ្វើទស្សនកិច្ចហើយឃើញរូបហើយបានបន្តទៅសម្បតិឆន្ទៈដល់ទទួលអារម្មណ៍នឹងយកទៅកាន់ទៅវោថបណៈហើយវោថបណៈនឹងក៏អន្តបានពិចារណាបានទទួលហើយបកគលទៅឲ្យសន្តិអណៈដល់ហើយបានជីវរណាបានសោយនៅអារម្មណ៍នឹងទៅសន្តិណៈនឹងគេសម្រេចទៅថាជារូបលោកជារូបអីអីហ្នឹងទៅជីវរនឹងក៏សោយអីយ៉ាងទៅហើយតាទាឡំបណៈនឹងបន្តវានឹងទៅទៀតទៅក្នុងវិរៈដែលយើងឃើញរូបលោកឃើញចង្ហាន់ឃើញអ្វីអ្វីទាំងអស់នឹងវាចើកើតច្រើនឋានៈណាស់ប៉ុន្តែចាំនិយាយពីចិត្តដែលអត់ហេតុនេះគឺចក្ខុវិញ្ញាណដល់3ទីទៀតណាចឹងចក្ខុវិញ្ញាណក្តីសោតវិញ្ញាណក្តីធានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណណាគឺជាចិត្តប្រភេទមួយដែលអត់ហេតុអញ្ចឹងបានទៅជាអហេតុកាធម្មានេះពួកធម៌អត់ហេតុ
ពួកធម៌មានហេតុគឺសំដៅទៅលើចិត្តផ្សេងផ្សេងដូចជាទោសៈចិត្តលោភៈចិត្តមហាកុសលអីផ្សេងផ្សេងអីហ្នឹងទៅវាប្រកបទៅដោយលោភៈហេតុទោសៈហេតុមោហៈហេតុអីហ្នឹងទៅសរុបសេចក្តីមកសរុបសេចក្តីមកព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងអំពីធម៌ទាំងឡាយកើតឡើងអំពីហេតុឬក៏យើងនិយាយថាជាពួកធម៌ធម្មតានៃធម៌អ្វីអ្វីទាំងអស់មិនមែនកើតត្រាស់សច្ចៈហេតុទេដូចជាថ្ងៃហ្នឹងអញ្ចឹងកើតឯងឯងដោយសារមានហេតុមានហេតុព្រះអង្គគ្រូនាយកដឹកនាំអីយ៉ាងទៅចំណាយអស់ប្រមាណផាន់ដល់ប្រដាប្រដាតាមដែលឮមកផាន់ដល់ភួយលោកសឹងហើយនឹងខ្នើយលោកសឹងប្រមាណតែមិនតិចរយខ្នើយមិនតិចរយភួយទេហើយចំណាយគេច្រើនទៀតដែលអាចកើតអ្វីក្នុងពេលនេះគណៈនេះមានហេតុអត់មានហើយនៅសុកសុកគេជេរយើងមានហេតុអត់មានសុកសុកគេយកលុយមកឲ្យយើងមានហេតុអត់សុកសុកវិឈឺនេះឈឺនោះមានហេតុអត់មានអញ្ចឹងបានអ្វីអ្វីទាំងអស់កើតឡើងអំពីហេតុសូមអនុមោទនាសាធុសាធុកណាអរគុណណាណាបានចប់នមោមតន់មកញញួរញញឹមស្រស់តិចចាំចប់ហើយធរកណ្ដាលអរគុណព្រះគ្រូចន់មកមេត្តាដែលបានបកស្រាយនៅក្នុងពួកហេតុឥឡូវសរុបសេចក្តីបន្តិចវិន័យព្រះសូត្រអភិធម្មគម្ពីរដល់ទៅ110ក្បាលសរុបធម្មខណ្ឌរហូតដល់ទៅ84000ព្រះធម្មខណ្ឌប៉ុន្តែយុទ្ធយមរៀនថ្ងៃនេះសិក្សាថ្ងៃនេះស្ដាប់ថ្ងៃនេះណែត្រឹមតែមួយចំណែកប៉ុណ្ណោះត្រឹមតែមួយចំណែកតូចប៉ុណ្ណោះក៏ប៉ុន្តែញាតិញោមក៏មើលងាយថាមួយចំណែកតូចនឹងមិននាំមកនៅប្រយោជន៍អីសោះមួយចំណែកតូចនឹងបើយើងយកចិត្តទុកដាក់ដែលយើងសិក្សាជាឧបនិស្ស័យដោយព្រះសារីបុត្រចឹងលោកស្ដាប់មិញលោកសម្ដែងថាម៉េចមិញយេធម្មាហេតុតបពវិស្ដាប់ទៅប៉ុណ្ណាធម៌ទាំងឡាយកើតអំពីហេតុគាត់ថាធម៌ទាំងឡាយកើតអំពីហេតុប៉ុណ្ណឹងលោកយល់ទាំងអស់ហើយបានចាក់ផ្លុះនៅអរិយសច្ចធម៌អស់ទុកមកនៅក្នុងរូបរាងក្នុងសន្តានចិត្តចេះអីបានលោកយល់លឿនម្ល៉េះថាលោកបានសិក្សាសំតិចម្ដងតិចម្ដងពេលបានខ្ញុំអានហើយបន្តិចហើយបន្តិចពីព្រឹកយប់បន្តិចពីយប់ព្រឹកឡើងបាត់ដដែលហេតុអីបានខ្ញុំធ្វើការងារហ្នឹងរៀនធម៌ហ្នឹងរៀនហើយភ្លេចវិញដដែលមិនបាច់ហេតុអីទេព្រោះហេតុមកពីយើងមិនទាន់បានរៀនច្រើនដងហេតុដែលយើងមិនទាន់បានធ្វើឲ្យវាច្រើនដងដោយប្រសងទេសនាពីម្សិលមិញអញ្ចឹងយើងបង្កើតគម្រោងភាវនាប្រធានអ្នកកម្រិតបង្កើតតែគម្រោងដល់ពេលយើងអត់រក្សាការបង្កើតគម្រោងនឹងឲ្យវាដើរទៅបានរាល់ថ្ងៃវាដាច់គម្រោងនឹងបាត់ដែរដោយពំនូខ្សាច់មួយអញ្ចឹងបើយើងគាត់តែយកទឹកមកតើទៅចាក់ហើយយើងតែប៉ុណ្ណឹងចោលទៅវាមានជាតិឯណាទៅសើមលើពំនូខ្សាច់ហ្នឹងនោះតើតែយើងចាក់ហើយចាក់ទៀតចាក់ហើយចាក់ទៀតតើតែចាក់ឲ្យច្រើនទៅទៅសាច់នឹងវាជោគជាប់ទៅដល់ទឹកដាំកូនឈើម្ដងជាពិសេសនៅកន្លែងស្មានោះរីសូណាដែលញាតិញោមឃើញស្រោចទឹកនោះស្រោចតាល់តែមែនតែនេះដល់ទៅស្រោចទៅវារស់ចូលគាត់ដាក់តាមបតើជីកដីដាំដាក់នៅបតើហ្នឹងវារស់មិនបើស្រោចក៏អត់ដែរភ្លៀងអញ្ចឹងអញ្ចឹងធួដូចគ្នាយើងសិក្សារៀនសូត្របន្តិចម្ដងបន្តិចម្ដងកុំខ្វល់រឿងមិនចាំសំខាន់គឺយើងត្រូវតែរៀនយើងរៀនហើយរៀនទៀតរក្សាហើយរក្សាទៀតរឿងផ្លេចគឺជារឿងរបស់លោកផ្លេចទេ
ប៉ុន្តែគឺយើងចាំខ្លួនឯងត្រូវរក្សាត្រូវរៀនជាបន្តសិក្សារៀនសូត្រជាបន្តត្រូវមានវិន័យវិន័យកំណត់ខ្លួនឯងឲ្យច្បាស់លាស់ថាយើងរក្សាយើងធ្វើហើយវិន័យនឹងព្រះអង្គបញ្ញត្តិនោះដើម្បីលះបង់លះបង់នៅអកុសលនឹងហើយដើម្បីលះបង់បានតើតែដឹងថាហ្នឹងជាអកុសលហើយដើម្បីដឹងអអនន្តយៈអកុសលបានក៏ទៅរៀនអភិធម្មឲ្យយល់ថាសភាវៈធម៌ទាំងឡាយវាមានហេតុវាមានអហេតុមានកុសលឬមានអកុសលវាមានអអព្យាក្រឹតដូច្នេះវិន័យប្រសូតអភិធម្មនឹងត្រូវតាក់ទងគ្នាទាំងអស់មិនមែនថាអេខ្ញុំទើបតែមករៀននេះកុំទាន់រៀនអភិធម្មគឺយើងសិក្សាស្ដាប់ស្វែងយល់បន្តិចម្ដងទៅម្ដងនឹងឯងចឹងបទទេសនាអត់ឲ្យទៅទៀតទេប៉ណ្ណឹងសូមប្រគេនពរបឋមកតិកាចារទាំង4ទាំង6ព្រះអង្គឥឡូវនៅពលិកថានឹងអុយពលិកពលិកតិចលោកអត់ឲ្យយើងសូត្រណានិមន្តចូលទៀតកុំទាន់ថាអត់បានណាសូមអនុមោទនីគ្រប់អង្គសិតតែ10នៅអាបានតែ2នាទី4អង្គ3នាទី4អង្គឥឡូវបញ្ចប់ហើយញោមណានៅតែមួយនឹងទីនេះចប់ហើយញោមណាអភិធម្មអនុមោទនីណោមោRamanang Aiva Gondheer
រាមណងឯវាកមេរាមណងឯវាយ៉ាងឯយ៉ាវាវាបានារបតាសមេទេសនាដែលសំដែងរបៀបបច្ឆាវិសេចនីក្រេ7ដែលអស់លោកអ្នកទើបនឹងបានស្ដាប់មកប៉ុណ្ណេះក៏សន្និមត់ថាចប់ក៏សូមប្រគេនពរជ័យស្រីសុស្ដីដល់ព្រះធារានុធារៈគ្រប់ព្រះអង្គអង្គធម្មកថាជាតិញោមជាពុទ្ធបរិស័ទទាំងអស់ជាពិសេសព្រះគ្រូបណ្ឌិតព្រះគ្រូព្រះប្រធានព្រះធារានុធារៈគ្រប់ព្រះអង្គនិងពុទ្ធិកសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកពុទ្ធិកសមាគមវត្តមុនីសតារាមជាតិញោមពុទ្ធបរិស័ទបងប្អូនទាំងអស់សូមបានប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនក្នុងព្រះធម៌ទាំងអស់គ្នាសូមអនុមោទានីសាធុសាធុសម្បត្តិប្រទេសណាមានប្រមាណប៉ុណ្ណេះក៏សន្និមត់ថាចប់អេវ៉ាំងសាធុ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 ក្រនតែបានលេថតេព្រះករណាករីករីក្រៃប៉ុន្តែព្រះអង្គសំខែខ្លីដែលមានអត្តន័យthank you.
Sigh.